សាធុជ្រាបហើយចុះក្រៅអំពីពុទ្ធដ្ឋានទាំង5កន្លែងហ្នឹងតើមានបន្សល់អ្វីទៀតដែរទេអនុថាសូមនិមន្តឆ្លើយមានបន្សល់ទុកឆ្នាំងទឹកសូមនិមន្តជ្រាបសាធុបន្សល់ទុកឆ្នាំងទឹកស្អីគេញោមឆ្នាំងទឹកអនុថាតើឆ្នាំងទឹកហ្នឹងអ្វីគេអនុថាសូមនិមន្តបកស្រាយអត់ស្គាល់ឆ្នាំងទឹកបានតើអត់ចង្ហាន់ណេតាញាតញោមឆ្នាំងញាតញោមស្ពាយដើរទៅពេញភូមិ2ថ្ងៃមិនទាន់បានបាយមួយម៉ាត់ផងហើយបើឆ្នាំងទឹកប្រសងនេះហ៊ានតែកាន់ទៅតែ1ម៉ោងពេញអានឹងបាបនឹងហ្នឹងបាបនឹងប្រៀបដូចឆ្នាំងទឹកហើយបើប្រសងគោរពវិន័យបប្រតិបត្តិធម៌អានឹងឲ្យបានស្រួលកាន់តែបាបនឹងទៅកើតបាយឯងកាន់ទៅស្រាប់តែកើតហ្មងមិនបាច់ទៅស្ទុំទៅដកទេកើតបាយមកតែ1ម៉ោង2ម៉ោងពេញក្នុងហ្នឹងហើយបើយាយតាដែលគាត់មិនបានមកគោរពបប្រតិបត្តិវិន័យកាន់ដើរ2ខែមិនស្រួលមិនទាន់បានផងណែអីចឹងព្រះអង្គបន្សល់ទុកនៅមរតកទាយាទមួយពិសេសណាស់សម្រាប់ចែកជាកេទុកឲ្យកូនទោះបីកូននឹងប្រមាណ100អង្គប្រមាណ10000អង្គតទៅមុខក៏ព្រះអង្គមិនឲ្យអត់បាយដែរយើងនឹងមានកូនតែ10 20នាក់មិនស្រួលចែកគេអត់ស្មើគ្នាទេអានៅពៅគេមិនស្រួលខ្វះចំណែកប្រពុតព្រះអង្គនៅពៀនទៅ2000ឆ្នាំហើយកូនទឹមកើតថ្ងៃហ្នឹងក៏អត់ឲ្យខ្វះពូជដែរអត់ឲ្យខ្វះគេទុកឲ្យដែរដឹងតែឲ្យមានបាយអាចរស់រៀនមានជីវិតទៅបានអញ្ចឹងដោយសារតែអធិពលពីព្រះទេបានបាទនឹងវាខ្លាយទៅជាឆ្នាំងទឹកគេដាក់ចង្ហាន់ឲ្យនោះបើកុំតែមានព្រះស្អែកបានឆានណាបើអញ្ចឹងនឹងឲ្យឆ្នាំងទឹកប្រគុណម្ចាស់បើចង់ដឹងថាបានបានប្រគុណម្ចាស់គោរពបប្រតិបត្តិវិន័យឲ្យស្រួលបួលហើយកាន់ឆ្នាំងនឹងដើរតាមភូមិទៅបានហើយសូមជ្រាបតាំងសត្វាអនុទ្ធិរៈកាលបើបានឆ្លើយមកហើយល្មមស្ដាប់បានឆ្នាំងទឹកបើអត់បានន័យថាដាក់បានដល់បាតហ្នឹងញោមអញ្ចឹងបានល្បីអនុថែហ្នឹងឆាន់បាយហ្នឹងខ្លាំងណាញោមអាត្មានៅកំពង់ឆ្នាំងហ្នឹងល្បីថាអនុថែហ្នឹងឆាន់ចង្ហាន់ហ្នឹងច្រើនណាឆាន់សិតទាំងឆ្នាំងទាំងឆ្នាំងនោះឥឡូវនេះបានជួបមែនមានកម្លាំងឆ្លោយដូចឆាន់បាយទាំងឆ្នាំងមែនអនុថែបើឆ្លោយខ្លាំងអញ្ចឹងតើបើក្រៅអំពីឆ្នាំងទឹកតើព្រះសម្មាសម្ពុទ្ធបានបន្សល់នៅអ្វីទៀតតែទីអនុថែសូមនិមន្តបញ្ជាខ្ញុំកណាក៏កើតមិនតាន់ដែរសត្វតៃណាខ្ញុំកណានឹងឆាន់បាយទាំងឆ្នាំងវាមិនដែរបើឆាន់ទាំងឆ្នាំងថ្ងៃក្រោយបានឆ្នាំងឯណាដាក់ទៀតទោះបីគេឆាន់បាយក៏គេមិនឆាន់ទាំងឆ្នាំងដែរគេឆាន់តែបាយទៅគេຕົកឆ្នាំងហើយបើលេងឆានបាយទាំងឆ្នាំងថ្ងៃក្រោយគេលេងប្រគិនហើយវាអត់មានឆ្នាំងសម្រាប់ដាក់ទៀតអូប្រហែលជាអ្នកស្រុកកំពង់ឆ្នាំងសបោឆ្នាំងបានទៅឆានទាំងឆ្នាំងឬយាយតាម្ដុំខាងជើងហ្នឹងគាត់ចេះខ្សឹកខ្សៀវថាអង្គណាកំពង់ឆ្នាំងហ្នឹងឥឡូវរមមុខឃើញឯអង្គហ្នឹងកំពង់ឆ្នាំងមកពីកំពង់ឆ្នាំងយោមកប្រហែលជាធ្លាប់ឆានទាំងឆ្នាំងហើយអាឆ្នាំងហ្នឹងបើនិយាយពីអ្នកគេស្មាតោញោមគេហៅអ្នកចាញ់កូនណាអ្នកចាញ់កូនគេហូបមែនតាអាឆ្នាំងកំពង់ឆ្នាំងហ្នឹងឈ្ងុយតាបែកមួយល្មមខំប្រើឆ្នាំងដីអោប្រគុណម្ចាស់ហើយខ្ញុំបករណាអោប្រគុណណាស់
ញោមញាតពុទ្ធបរិស័ទព្រះអង្គបានបន្សល់ទុកនៅវត្ថុជាតំណាងរបស់ព្រះអង្គវត្ថុជាតំណាងរបស់ព្រះអង្គនឹងគឺមាន5យ៉ាងសូមនិមន្តជ្រាបសាធុចំជាមិនចេះតល់មែនញោមបញ្ញាអនុថែហ្នឹងអាត្មាថាលោកឆាន់ទាំងឆ្នាំងហ្នឹងបានន័យថាលោកឆាន់ច្រើនប៉ុន្តែមែនន័យថាឆាន់នៅទាំងឆ្នាំងហ្នឹងទេប៉ុន្តែដល់ទៅពេលលោកបោកមកប្រហែលអាត្មានៅកំពុងឆ្នាំងហ្នឹងឆាន់ទាំងឆ្នាំងតែហ្មងខ្ញុំបកករណាហ្នឹងក៏មិនដែលឆាន់ទាំងឆ្នាំងដែរអនុថែហើយអោអនុថែដែរបើឆ្លាតឆ្លាតយ៉ាងហ្នឹងទេខ្ញុំបកករណាសូមបកគីនពអអនុថែនោះបួសឲ្យរហូតកុំឲ្យសឹកឲ្យសោះហើយកុំភ័យខ្លាចដាច់ពូចាំអនាគតតាមិចយ៉ាងម៉េចខ្ញុំបកករណាធ្វើរូបកមួនតំណាងអនុថែហើយខ្ញុំបកករណាឆ្ងល់ទៀតអនុថែថាបន្សល់នៅវត្ថុ5តើ5នោះអ្វីខ្លះដែរទៅអនុថែសូមនិមន្តបកស្រាយគេបួសតែ1ម៉ោង2ម៉ោងចប់បានហើយបួសរហូតឧបជាប្របាក់អង្គុយចាំមកចុកចកេះលោកហើយបើបួសរហូតមានឧបជាណាមកអង្គុយយើងរហូតហ្នឹងគេបួសតែ1ម៉ោង2ម៉ោងចប់ហើយបើនៅកុំសឹកអញ្ចេះទៅថាតែបួសរហូតនោះវាណានឹងអុយតែបំបួសឯងញោមណាញោមញាតពុទ្ធបរិស័ទទាំងឡាយនៅក្នុងពុទ្ធសាសនាព្រះអង្គបន្សល់ទុកវត្ថុជាតំណាងរបស់ព្រះអង្គមាន5ទី1ព្រះសារីរិកធាតុដែលយើងបានធ្វើការគោរពបូជាមានតម្កល់ទុកនៅភ្នំអធរជាដើមនេះអានឹងចែកទៅគ្រប់ទីកន្លែងមានព្រះចង្កូមកែវមានព្រះកេសធាតខ្មែរយើងពីដើមមានព្រះកេសធាតមួយដែរ3ម៉ែត្រ6តឹកហ៎ប៉ុន្តែមានភិក្ខុជំនាន់នំជំនាន់រុត្រវរម័នមានភិក្ខុចិនមួយឈ្មោះជេយុនប៉ៅមកទៅក៏លោកយកទៅបាត់ទៅប៉ុន្តែសពថ្ងៃនៅមានព្រះធាតគោរពបូជាហើយព្រះធាតនៅគ្រប់ទីកន្លែងនឹងជាតំណាងរបស់ព្រះអង្គដែលយើងហៅដោយខ្លីថាជាចែកដីចេតីចេតីនឹងគឺកន្លែងគោរពបូជាមានតាំងពីកន្លែងព្រះអង្គបានត្រាស់មានតាំងពីកន្លែងព្រះអង្គព្រះនិព្វាននឹងក្រៅពីប្រធានមានចេតីសម្រាប់គោរពបូជាទៀតដូចជាកន្លែងព្រះអង្គត្រាស់ព្រះអង្គព្រះនិព្វានព្រះអង្គប្រសូតព្រះអង្គសម្ដែងធម្មចក្រក្រៅពីនោះទៀតទី3ព្រះអង្គបន្សល់ទុកនៅព្រះធម្មខណ្ឌទាំង 84,000ដែលយើងយកមកធ្វើជាបត្រៃ3ដកហែក្នុងថ្ងៃហ្នឹងក្រៅពីបឋមខណ្ឌទាំង 84,000 នឹងទៀតព្រះអង្គបន្សល់ទុកនៅព្រះពុទ្ធរូបគឺរូបស្នងព្រះអង្គរូបស្នងដែលសពថ្ងៃហ្នឹងជាតំណាងជំនួសព្រះអង្គបើនរណាគោរពថ្វាយអង្គមព្រះពុទ្ធរូបត្បិតមាននៅក្នុងគម្ពីរមាំងកលដ្ឋទីបនីក៏ដូចជាមាននៅក្នុងសិទ្ធិអដ្ឋកថាដីកាផ្សេងផ្សេងដែលព្រះអរហន្តជំនាន់ក្រោយលោករៀបរាប់សរសេរបញ្ជាក់មកហ្នឹងអ្នកប្រាជ្ញជំនាន់ក្រោយបានលើកឡើងថាគោរពបូជាថ្វាយបង្គំព្រះពុទ្ធរូបក៏បានអានិសង្សដូចព្រះពុទ្ធដែលព្រះអង្គគង់នៅដែរអាស្រ័យទៅលើចិត្តរបស់យើងឯការបន្សល់មួយទៀតគឺបន្សល់ទុកនៅព្រះមហាពោធិព្រឹក្សដែលគេបានពូជយកមកដាំនៅស្រុកខ្មែរយើងខ្លះឡង្ការខ្លះហ្នឹងវត្ថុជា5យ៉ាងហ្នឹងតំណាងព្រះអង្គហើយប្រគុណម្ចាស់មេត្តានិមន្តស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែខ្វះខ្ញុំកណាមដឹងទេមួយហ្នឹងគឺបន្សល់ពោធិព្រឹក្សពីរនោះគឺបន្សល់ព្រះសរីរិកធាតុ3នោះគឺបន្សល់បច្ចេកដី
4នោះគឺបន្សល់រូបពុទ្ធឯទី5គឺបន្សល់ទុកនៅព្រះធម៌របស់ព្រះអង្គទាំង 84,000 នៃរបស់ទាំង5នឹងជាតំណាងព្រះអង្គគង់នៅជាមួយញាតិញោមរហូតតទៅសូមនិមន្តទទួលសាធុសាធុសាធុទទួលហើយអនុថែវត្ថុដែលព្រះសម្មាសម្ពុទ្ធបានបន្សល់ទុកមកគឺមាន5មានព្រះបរមសារីរុក្ខធាតុមានតាំងពីពពុទ្ធិព្រឹកត្រាំទាំងធម៌84,000បឋមខណ្ឌនឹងជាដើមប៉ុន្តែ4ខាងដើមនោះខ្ញុំបករណាមិនសួរទេចង់សួរអំពីចំណុច1ដែលបន្សល់នៅធម៌ទាំង84,000បឋមខណ្ឌដែលមាននៅក្នុងបត្រៃបិដកយើងនឹងអនុថែហើយខ្ញុំបករណាឆ្ងល់ដែរថាធរទាំង 84,000 បឋមខណ្ឌហ្នឹងក្រោយតើមានតាំងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីចំនួនប្រពុតគង់នៅឬក៏គេទើបនឹងសរសេរក្រោយនេះទេអនុថែសូមនិមន្តបកស្រាយអបគុណណាស់ប្រគុណម្ចាស់អំបញ្ញនេះប្រគិនពោឲ្យខ្ញុំកណានឹងបួសនៅលហូតកំឲ្យសឹកកំបាច់ភ័យរឿងដាច់ពូជចាំលោកធ្វើរូបកមួនឲ្យខាងនោះមហាថែមានន័យថាអ្នកចាស់ជាងខាងនេះមិនដឹងជាចាស់ធ្វើឲ្យក្មេងឬក្មេងធ្វើឲ្យចាស់ទេរូបកមួននោះនោះមិនស្រួលក្មេងនឹងត្រូវធ្វើទាំងក្តាមមឈូសឲ្យទៀតផងក៏មិនដឹងដែរអត់អីទេព្រះពុទ្ធសាសនាគេហៅថាវប្បធម៌ចែករំលែកសង្គ្រោះគ្នាបានចំណៃឆ្ងាញ់ត្រូវចែកគ្នាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់តាបានស្កតទឹកឃ្មុំពួយក្នុងផ្ទះពួនក្នុងផ្ទះយឹតម្នាក់ឯងវាមិនកើតអានឹងខ្លាចចូលក្នុងបរាគេថាវិនាសអញ្ចឹងយើងបានរបស់ឆ្ងាញ់ត្រូវចែកគ្នាប្រគេនពរឲ្យខ្ញុំកណាបួសរហូតក៏ត្រូវតែចែកគ្នាពាក់កដាលម្នាក់ដែរកំឲ្យថាកណានឹងលោបយកតាឯងហីមកពីណាពីណីទាំងអស់គ្នាមកបានរបស់ឆ្ងាញ់យកតាឯងចែកគេខ្លះបានបួសមកឲ្យគេបួសផងឯងបួសរហូតតែម្នាក់ឯងបើអញ្ចឹងចែកប្រគុណម្ចាស់បួសរហូតរាល់រាល់ជាតិតែម្ដងទៅប្រគុណជាអង្គម្ចាស់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយកាលពីព្រះអង្គត្រាស់ដឹងឡើងព្រះអង្គទ្រង់សម្ដែងធម៌នឹងគឺសម្ដែងផ្ទាល់មាត់បងតែងតែប្រោសសัตว์នឹងគ្រប់កលែងក្នុងពេលដំបូងឡើយថាឲ្យតែព្យាយាមលះបងដើម្បីឲ្យបានត្រាស់ដឹងជាប្រពុតនឹងស្រោចស្រង់សัตว์ស្រាប់ប្រត្រាស់ដឹងធរទៅដាក់បតីតែឈប់សំដែងមិនតន់សំដែងសោះហេតុអីមកពីសัตว์លោកជំនាន់នោះគេជឿសាសនាព្រំហើយទៅទាញគេមកភ្លាមឯងអញ្ចឹងម្យ៉ាងទៀតធម៌របស់ព្រះអង្គនឹងល្អឥតសខំណាស់គេអត់យល់ទេវាដូចជាប្រជ្រះទឹះពីមនុស្សមនុស្សយើងគិតថាធ្វើបុណ្យទៅនាំទៅអស់លុយពុទ្ធសាសនាថាយើងអត់អស់លុយទេវាធ្វើបុណ្យទៅនឹងរដ្ឋមានអត់ខ្វះលុយចាយអញ្ចឹងវាដូចជាផ្ទុយពីគតិយល់របស់មនុស្សហើយម្យ៉ាងគេកំពុងតែជឿសាសនាព្រំផងបានព្រះអង្គរងចាំឲ្យសហម្បតីព្រំនឹងអរតនីព្រំកាលណាបើបានដឹងដូច្នោះចុះមករតនីឲ្យព្រះអង្គសម្ដែងធម៌ព្រះអង្គក៏បានប្រមើលមើលទៅតាមនិស័យសត្វតាំងតែពីកលែងព្រះអង្គគង់នៅរហូតទៅដល់កណ្ដាប់ចក្រវាលសត្វណាមាននិស័យវាសនាព្រះអង្គតែងតែទៅសម្ដែងប្រោសជនិតញោមញាតពុទ្ធបរិស័ទទាំងឡាយស្រាប់តែ
សម័យនោះឯងប្រោសបានអរហន្តនឹង60អង្គដើម្បីឲ្យសាសនានឹងរុងរឿងផ្សាយតទៅមុខទៀតកាន់តែខ្លាំងតលតែមានជំនួយការអញ្ចឹងត្រូវបណ្ដោះបណ្ដាលសាវកនឹងឲ្យទៅជួយផ្សព្វផ្សាយសាសនាសាវកទាំងអស់ក៏បានមកប្រជុំគ្នាពេលសាវកមកប្រជុំគ្នាទៅព្រះអង្គក៏ទ្រង់ទូលពាក្យទាំងនេះទៅនឹងសាវកថាចរថភិក្ខវេចារកំពហុជនៈសុខាយៈពហុជនៈហេតាយៈលោកានុកម្មាយៈអថាយៈហេតាយៈមេអេកេអ្នកទ្វេអកមតៈទេសេថភិក្ខវេអតិកលយាណੰមច្ឆេកលយាណੰបរិយោសានកលយាណੰសត្ថੰសច្ចញ្ញੰកេវលៈប្រិបណ្ណੰប្រមចរិយੰបកាសេថមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ចរិតគឺនិគមជនបទបរិយរដ្ឋរាជធានីទីផ្សេងផ្សេងដើម្បីទៅសំដែងធម៌ឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសនៅព្រហ្មចរិយធម៌ដល់បរិស័ទដោយអត្តនិងជាញ្ជិះអ្នកនៅក្នុងតំបន់នោះនោះដើម្បីនាំយកនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សដល់ទេវតាផងទាំងឡាយត្បិតថាសត្វលោកនៅក្នុងតំបន់នោះគេមានធូលីគឺរាគៈក្នុងភ្នែកតិចនឹងក៏មានសត្វទាំងនោះនឹងវិនាសបើមិនបានយើងទៅសំដែងធម៌ឲ្យគេស្ដាប់ទេគេនឹងស្លាប់ទៅដោយមិនបានស្ដាប់ធម៌អញ្ចឹងបើលោកទៅសំដែងតន់គេនឹងស្ដាប់ធម៌គេយល់ជ្រះជ្រះថ្លាចេះដឹងធ្វើឲ្យគេបានសុខចម្រើនឧបមាដូចក្នុងស្រុកភូមិយើងនឹងមានកូនខ្លះប្រងមានធម៌កតញ្ញូដែរមានអ្នកខ្លះប្រងមានសិលដែរប៉ុន្តែអាស្រ័យកើតមកសង្គមបរិយាកាសនាំឲ្យទៅសែបគប់ខុសមិនបានដើរជាមួយអ្នកប៉ុនកូននឹងក៏នៅតែតឿនតែនតឿនតែមិនទាន់ចូលសុបថ្ងៃណាមួយបានលឺធរនឹងជាជ្រះថ្លាក្នុងចិត្តថ្វាយខ្លួនចូលកាន់សិលមែនចេះដឹងគុណម៉ែដឹងគុណឪភ្លាមបងទ្រង់យល់អញ្ចឹងថាមានសត្វខ្លះគ្នាមាននិស័យប៉ុន្តែមកពីអត់ទាន់លឺធរអញ្ចឹងជំនាន់នោះអត់ទាន់មានរដ្ឋយោវត្តជូទូរទស្សន៍ដោយឥឡូវទេដល់អញ្ចឹងហើយបានពិខុសសង្ឃធ្វើដំណើរទៅព្រះអង្គផ្ដាំទៀតថាមីអេកេអ្នកធ្វើអកមិដ្ឋមនាលពិខុសទាំងឡាយអ្នកទាំងឡាយកុំធ្វើដំណើរផ្លូវមួយពីរអង្គឡើយចូលធ្វើដំណើរផ្លូវមួយតែមួយអង្គឯងបានហើយគឺមានគោលបំណងចែកគ្នាមួយអង្គទៅជើងមួយអង្គទៅត្បូងមួយអង្គទៅលិចមួយអង្គទៅកើតសំដែងធ្វើឲ្យបានច្រើនកន្លែងអហំពេភិកវេឧរវេលាសនានិកមតេនុបសង្គមិទ្ធវាធម្មទេសនាយតេមនាលពិខុសទាំងឡាយតថាគតក៏នឹងចូលទៅក្នុងឧរវេលាសនានិគមក្នុងពេលឥឡូវនេះដែរដើម្បីសំដែងនៅធរអញ្ចឹងញោមញាតមើលពុទ្ធបរិស័ទព្រះអង្គផ្សព្វផ្សាយធម៌អត់ទាន់មានសិភៅបោះចែកជាធម្មទានវត្ថុវីដេអូឬក៏ DVD CD អ៊ីនធឺណិតអីដូចសពថ្ងៃទេអញ្ចឹងផ្សាយទៅតាមមាត់ផ្ទាល់ដល់ពេលនោះហើយអត់ទាន់មានសិភៅសោះសង្គាយនីពេលដែលព្រះអង្គព្រះនិព្វានទៅនោះពេលដែលព្រះអង្គព្រះនិព្វានទៅរៀបព្រះនិព្វានទៅព្រះវិតកៈឆ្ងល់ដល់ពួកសាវកទាំងឡាយមានព្រះអនន្តជាដើមចេះតែយំនឹកសោកសឹកសួលថាព្រះអង្គនៅបានព្រះអង្គជាគ្រូហើយអត់ពីព្រះអង្គទៅមិនដឹងថាបាននរណាជាគ្រូបង្ហាត់បង្រៀនទៀតទេមុខតែកពីកព្រាដោយខ្មែរយើងថាកព្រីកព្រាដោយកូនកប្រុកដែរដល់អញ្ចឹងទៅចេះតែបរិវិតកៈគិតដូច្នេះជ្រាបដល់ព្រះអង្គក៏ទ្រង់សួរសាវកទាំងឡាយមានព្រះអនន្តជាដើមថាអ្នកទាំងឡាយកំពុងតែគិតថាអំណះអត់ពីតថាគតទៅអ្នកនឹងអត់មានគ្រូមែនទេបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែគិតដូច្នោះមែនហើយ
មនាលភិក្ខុទាំងឡាយកាលតថាគតនៅគ្រូរបស់អ្នកគឺតែមួយអង្គឯងគតគឺតថាគតនឹងឯងប៉ុន្តែអំណះអត់ពីតថាគតបរិណិពានទៅគ្រូរបស់អ្នកឯងមាន 84,000 គ្រូឯណោះព្រះធម្មខណ្ឌព្រះធម៌ព្រះវិន័យដែលតថាគតបានសម្ដែងដោយល្អទាំង 84,000 នឹងຕົកជាគ្រូតំណាងតថាគតនៅជាមួយនឹងអ្នកឯងរហូតចូលអ្នកឯងគោរពចូលអ្នកឯងបប្រតិបត្តិថែរក្សាចុះអ្នកញោមអ្នកបណ្ដាំរបស់ព្រះអង្គអញ្ចឹងអត់ពីព្រះអង្គទៅព្រះអង្គຕົកគ្រូនឹងឲ្យយើងហើយមិនតែប៉ុណ្ណោះទៀតសោតកាលសម័យថ្ងៃមួយនោះវគ្គលីនោះល្បីតែព្រះអង្គនឹងស្អាតព្រះនឹងស្អាតណាស់អញ្ចឹងទៅបួសណាអញ្ចឹងមើលមុខព្រះដល់មកបួសហើយឃើញព្រះអង្គអង្គុយតែមើលមែនព្រះអង្គសំដែងធំអង្គុយតែមើលមុខមើលតោះព្រះអង្គដេញព្រះអង្គដេញឯនេះខឹងចិត្តព្រះអង្គទៅសម្លាប់ខ្លួនបានព្រះអង្គខាត់ពន្យល់ប្រាប់ថាអ្នកណាឃើញធម៌តថាគតអ្នកនោះឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតឈ្មោះថាឃើញធម៌តថាគតដែរយោថាមੰងបសតិសោមੰងបសតិសោធមੰងបសតិយោមੰងបសតិអញ្ចឹងមានន័យថាយើងកើតមិនទាន់ព្រះមែនប៉ុន្តែបើទាន់ធម៌ព្រះអង្គដូចយើងទាន់ព្រះអង្គដែរនឹងពាក្យនឹងមានន័យថាអញ្ចឹងយល់ណាអញ្ចឹងនិយាយតាពុទ្ធសាសនាយើងក៏ឡងទៅ2550ហើយប៉ុន្តែធម៌វិន័យព្រះអង្គនៅបត្រៃបីដកនៅសាសនានៅអញ្ចឹងមានន័យថាយើងនឹងកើតទាន់ព្រះដែរឃើញទេយើងកើតទាន់សាសនាព្រះអង្គដែរអ្វីត្បិតតែព្រះអង្គព្រះនិព្វានចោលយើងទៅមែនប៉ុន្តែយើងកើតទាន់សាសនាព្រះអង្គមានន័យថាយើងទាន់សាសនាព្រះអង្គដែរនៅក្នុងថ្ងៃនេះគេបានប្រដាស់ស្ថានពុទ្ធសាសនាដោយនាំយកបត្រៃបីដកមកតម្កល់នៅក្នុងវត្តយើងនេះដឹងគេហៅវត្តស្អីមិញវត្តជ្រៃញោមបាទវត្តអង្គជ្រៃមានន័យថាដោយព្រះពុទ្ធអង្គមានបច្ចុប្បន្ននៅមកគង់នៅវត្តនឹងដើម្បីសំដែងធម៌ជូនញាតិញោមដើម្បីនាំមកនៅភាពតិចតិជុំបរមសុខាមហាបសាជូនប្រជាជននៅក្នុងតំបន់នឹងដែនដីណាមានធម៌ព្រះដែនដីណាមានព្រះពុទ្ធគង់នៅទៅនឹងអមនុស្សនៅជុំវិញនឹងមិនហ៊ានបៀតបៀនយើងទេអមនុស្សនៅជុំវិញនឹងគេគោរពគេស្រឡាញ់ទេវតានៅជុំវិញនឹងតាមថែអាសាការពារណាអញ្ចឹងមានន័យថាក្នុងថ្ងៃនេះព្រះអង្គមកគង់ប្រថាប់នៅស្រុកយើងហើយនាំមកនៅភាពតិចតិជុំបរមសុខាមហាប្រសើរកើនចម្រើនធូរផលដំណាំដាំដុះសុខសบายតកូនចៅទៅហើយប៉ុន្តែមានតម្លៃមិនមានតម្លៃបាត់ពីបាត់ផងប្រយ័ត្នដាក់ទៅកដៀស៊ីខ្ទេចអញ្ចឹងញោមញាតិពុទ្ធបរិស័ទធម៌របស់ព្រះអង្គកពីរបស់ព្រះអង្គមានតម្លៃវានៅលើការបប្រតិបត្តិដែរហើយបើមិនគោរពមិនបប្រតិបត្តិទៅកដៀកោកដោកាត់ក្មេងញោមដឹងឃើញក្ដាស់បៃរៃមូលបរិយជក់ត្មងបើអញ្ចឹងទេថ្ងៃនេះពុទ្ធសាសនាមកតម្កល់តម្កើងនៅកន្លែងហ្នឹងអញ្ចឹងសាសនានេះនិយាយពីដើមរឿងតមកទៀតស្រាប់តែព្រះអង្គនឹងពៀនបាត់ទៅព្រះរហន្តទាំងឡាយបានរៀបចំប្រសពរបស់ព្រះអង្គដោយទឹកប្រភាក់ក្រៀមក្រំគេយំអ្នកខ្លះគេនៅស្ដាយគេយំសោកដល់តែគេយំខ្លាំងពេកសពតពិខុភិក្ខុរៀងចាស់បន្តិចខាត់គេអាវុសោទាំងឡាយអើយមិនដឹងគេយំមកខ្មោចអីសាមណៈគោដំនឹងនៅណាធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសតាល់តណ្ណានឹងលែបលបអបអបអែបអានឹងបានត្រូវគាត់ហើយបើថាយើងត្រូវតែចេះតែខុសអញ្ចេះខុសអញ្ចោះឥឡូវស្រួលហើយបើលោកនៅពៀនបាត់ទៅហើយយើងចង់ធ្វើអីមិនស្រាញ់តែយើងមិនស្រួលតែយំស្ដាយធ្វើអីគ្រាន់តែលឺប៉ុណ្ណឹងព្រះរហន្តមិនសប្បាយប្រតិយឡើយ
នឹកថាព្រះអង្គប្រេតនិព្វានទៅមិនទាន់បានប្រមាណថ្ងៃផងមានសាវកពលពាក្យអញ្ចឹងចុះទម្រាំរាប់រយរាប់ពាន់ឆ្នាំទៅមុខទៀតមិនបាត់បង់សាសនាអញ្ចឹងកើតការគិតគូរពិចារណាជំនុំគ្នាធ្វើសង្គយនីលើកទី1ឡើងក្រោយពេលព្រះអង្គប្រេតនិព្វានទៅបាន4ខែបរិណិពានបាន4ខែធ្វើសង្គយនីគឺការប្រមូលកាលព្រះអង្គសម្ដែងធននឹងរាយបាយយាយនេះចូលចិត្តទៀនតានោះចូលចិត្តសិលយាយនោះចូលចិត្តសិលតានោះចូលចិត្តសមាធិព្រះអង្គពមៀលតាមនិស័យសម្ដែងតាមនិស័យអញ្ចឹងធរនឹងរាយបាយមិនដឹងពួកណារៀងជាមួយពួកណាទេបានព្រះអរហន្តទាំងឡាយលោកប្រមូលយកមកពួក2ដាក់ដោយពួក2ពួក3ដាក់ដោយពួក3ពួក4ដាក់ដោយពួក4រៀបចំជាឈ្មោះជាគម្ពីរដូចយើងហៅថាទុកនិបាតតិកនិកបាតចតុកនិបាតបញ្ចកនិបាតឲ្យរៀងរៀបស្រួលបួលអញ្ចឹងទៅសោតផ្ទៀងផ្ទាត់ឡើងវិញឲ្យត្រឹមត្រូវបកាសបៈនឹងសួរវិន័យទៅឧបលីហើយសួរប្រសោតទៅអណន់សួរអភិធម្មទៅអណន់សួរឆ្លើយទៅភិក្ខុអ្នកស្ដាប់នឹងទាំង500អង្គសោតឡើងវិញឲ្យដូចគ្នាចាំមាត់ទាំងអស់អានឹងចប់បត្រៃ3ដកហ្នឹងបានរៀបរៀងជាសម្លេងហើយកាលហ្នឹងមានតែសម្លេងសម្ដីសោតតគ្នាសាសនាកន្លងទៅបាន100ឆ្នាំរៀងលខិតលខាតបន្តិចបន្តួចទៀតឲ្យខ្លាចបាត់បង់ព្រះរហន្តទាំងឡាយប្រមូលគ្នាធ្វើសង្គយនីមសាទៀតសង្គយនីលើកទី2ជំនាន់ហ្នឹងចាប់ដើមបែកបាក់ពួកអ្នកខ្លះកែខៃវិន័យខ្លះបធូរបធយខ្លះដូចជាពួកវាជីបតអីនោះកែខៃរបស់10ប្រការទៅតាមដំណើរចិត្តអញ្ចឹងមានការសម្រោះសម្រួលឡើងវិញធ្វើសង្គយនីមសាទៀតលើកទី2សាសនាកន្លងទៅ234ឆ្នាំអូកណ្ដាលកម្មលកោះមានពួកថ្មិលចូលមកបួសផ្លោមកណ្ដាច្រើនចាប់ដើមចំនួនវត្តមានរបស់ធម្មាសោកផងសម័យនោះចាប់ដើមមានការកម្មរកោះទំនាស់ទាស់តែងសាសនារួយរាយទៅបានធ្វើសង្គយនីមសាទៀតលើកទី3អានឹងធ្វើនៅប្រទេសឥណ្ឌាបាន3លើកនឹងដល់ទៅលើកទី4ញោមឲ្យសាសនាកន្លងទៅនឹងបាន238ឆ្នាំធ្វើមសាទៀតនៅប្រទេសលង្កាម្ដងធ្វើនៅលង្កាដោយព្រះបាទធម្មាសោកនឹង9កូន2ពីព្រោះលោកខំកសាងចេតិយ84000ហើយចូលទៅសួរព្រះមោគលីពុទ្ធេសទេថាអ្នកខ្ញុំព្រះអង្គកសាងចេតិយធ្វើបុណ្យទានប៉ុណ្ណឹងញាតចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេហ៎ចុះមិនគុននៅថាតលតែមានអ្នក9កូនទៀតតលតែមានកូនបួសបានញាតចិត្តអញ្ចឹងកូនមានតែ2មហានធេមួយសង្ឃមត្តាមួយឲ្យបួសទាំង2នឹងតែមកទៅបួសទាំងពីរមហានធេនឹងរៀនសូត្រចេះចាំបាននាំយកនៅពពោតិព្រឹកអីសពបែបយ៉ាងទៅប្រដស្ថាននៅលង្កាហើយទៅរៀបចំនៅប្រទេសសេរីលង្កានោះអង្កាលព្រះអង្គគង់នៅដែនដីនឹងពីដើមជារឿងនីតិមកជានគរស្រុកយៈដែលយើងតែងតែរឿងនីតិដូចជារឿងរាមញ្ញណៈរឿងរាមកេរ្តិ៍គេថាយៈនៅនគរលង្កានោះបើតាមពុទ្ធសាសនាពីដើមស្រុកយៈយៈទៅសុំព្រះអង្គដើម្បីផ្សព្វផ្សាយសាសនានៅកន្លែងហ្នឹងតាហើយយើងតែណាំដឹងគុណម៉ែមដឹងគុណឪណែនាំដឹងគុណម៉ែមដឹងគុណឪអត់ដឹងប្រសងអត់ដឹងអាចារ្យយើងហៅថាថ្មិលថ្មិលអត់សាសនាពួកនៅក៏លើនៅលើនោះដែរព្រោះនៅសពថ្ងៃហ្នឹងឯងពួកថ្មិលនៅលើនឹងដែរហើយដល់ព្រះអង្គរៀបចំទៅទេវតាកន្លែងនឹងក៏យល់ព្រមមហិន្ទទេទៅរៀបចំកន្លែងនឹងមានធ្វើអធកថាមានធ្វើអីទៅនឹងអញ្ចឹងដល់តែពេលសង្គយនីទី3នៅឆ្នាំ238កន្លងផុតទៅនឹងអត់ទាន់មានសិភៅឯងបានព្រះរហន្តទាំងឡាយជំនុំគ្នាណែគ្នាយើងឥឡូវនឹងយើងនៅចាំណាពេលអត់ពីយើងទៅលោកជំនាន់ក្រោយនឹងក្រែងលោកអត់ចាំក្រែងភ្លេចបាទអញ្ចឹងយើងគិតសរសេរជាអសជំនុំគ្នាសរសេរជាអសចាប់ដើមធ្វើម្ដងទៀតប្រមូលគ្នាសរសេរជាអស
ណណាចេះសិលាសេសិលាទៅណណាចេះទេវនាគរីសេទេវនាគរីទៅហើយណណាចេះអសនឌីអសព្រុមីសេព្រុមីទៅណណាចេះឡតាំងសេឡតាំងទៅសម័យនោះសសេបានទៅប៉ុន្តែយើងយកជាគោលភាសាសិលាសសេបានហើយបានជាអសននឹងហើយព្រះមហិន្ទធេនឹងចាប់ដើមបង្កើតអត្ថកថាវិញ្ញាណនឹងមកមានអត្ថកថាបច្ចរិយអត្ថកថាករណទីបង្កើតនៅលើក្បូនហើយអត្ថកថាកើតច្រើនទៀតចំនួនពុទ្ធកោសាចារ្យនេះដែលកើតមកបន្ទាប់នេះបង្កើតធម្មបទបង្កើតកពីសមន្តតបសាទិកាកម្ពីកាំងខាវិតរណីជាដើមនេះដល់លទ្ធសេបង្កើតបានអញ្ចឹងទៅនិយាយពីនៅឥណ្ឌានោះម្ដងមានលេចរឿងរ៉ាវមួយទៀតពីឈ្មោះខោសៈក្នុងសាសនាកន្លងទៅបាន500ជាងនឹងមានអ្នកប្រាជ្ញមួយឈ្មោះខោសៈ596អញ្ចឹងខ្ញុំណាជាង500នឹងខោសៈកើតឡើងនៅលង្កានៅក្បែរតំបន់ពោធិគយានឹងនិយាយពីបកែគាត់នឹងខាងសាសនាព្រាហ្មណ៍បកែអើយបកែដៅសួរវាតែឯណាក៏ឆ្លើយមិនរួចដែរសិតតែព្រះអរហន្តបាទដោះមិនចេញដោះមិនចេញហើយជឿនកាលដោះចេញដែរបាទត្រូវនិស័យគ្នានិយាយវាអត់ចូលគ្នាសួរចោះសួរឡើងសួរចោះសួរឡើងញោមញាតទៅមកសួរចំព្រះរេវតៈសួរចំលោកឆ្លើយចេញតែទាំងអស់លោកឆ្លើយចេញតែទាំងអស់ហើយដល់ហើយនោះគេសូត្រគាថាគេទៅសូត្រញេញញាញញាទៅអដេញសាសនាព្រាហ្មណ៍នឹងលោកថាដូចសម្លេងពពែលោកថាណាគេសូត្រដូចសម្លេងពពែនោះដោយពពែយំនោះតែបើខោសៈគេចង់ខ្ញាល់គេថាសម្លេងពពែអីម៉េចយល់ដែរហ្នឹងសម្លេងហ្នឹងយល់ដែរលោកពយល់ប្រាប់លោកយល់សម្លេងហ្នឹងមានន័យថាចេះសួរលោកលោកយល់ទាំងអស់ឥឡូវលោកសុំសួរវិញលោកលេងលើកពីបត្រៃបៃដកកពីអភិធម្មចិត្តបរមត្តយកទៅសួរមានឯណាពួកព្រាមដែលចេះអភិធម្មអីឆ្លើយមានតែចេញអីអញ្ចឹងចង់ចេះដែរសុំរៀនផងហេរៀនបានទេតលតបួសបានបរៀនហើយពួកនោះពួកព្រាមប្រមាញ់សាសនាបុគ្គលនេះឲ្យតែបានរៀនព្រោះម៉ាយោហើយមិនដែលចាញ់គេសោះមកចាញ់លោកមួយអង្គនឹងអត់ពេកបើអញ្ចឹងសុំរៀនពីលោកអង្គនឹងទៅខ្លាំងលើគេទៀតសុំបួសបានតែបួសទៅរៀនធម៌រៀនអាវិន័យយូរយូរទៅសម្លឹងឃើញមាសហែងឃើញក្អមហូអាឯងរៀនមកមុននេះដូចបំបែងឆ្នាំងដីទេតឯនេះដូចមាសហ៎លបោះនោះនាំឲ្យកើតស្លាប់វល់វល់ក្នុងវត្តដាក់ទេណែលបោះនេះបានចេញចាក់ទុករៀនរៀនយល់ច្បាស់ក្នុងធម៌ព្រះបោះកពីព្រាមចោលនឹកឃើញថាអត់មានតម្លៃដោយវ៉ាន់គិសៈគោះក្បាលខ្មោចអញ្ចឹងខ្ញុំណាគោះក្បាលខ្មោចពោកពោកក្បាលខ្មោចចេះនិយាយស្រាប់តែប្រងឲ្យគោះក្បាលព្រះរហន្តពោកពោកអត់ចេះនិយាយចាញ់ព្រះរត់មកបួសដែរមានតាគ្រូឆ្នាំមួយទៀតស្ពាយឆ្នាំមកថងយាមដើរមើលជំងឺណានាឈឺពោះឆ្នាំវារើពេញថងយាមស្រែកថាខ្ញុំឆ្នាំឈឺពោះខ្ញុំឆ្នាំឈឺពោះក្រាស់ឈឺក្បាលឆ្នាំនឹងស្រែកថាខ្ញុំឆ្នាំឈឺក្បាលនេះបកែដល់ម្លឹងមុនអាគមគាត់ដល់មកដល់ព្រះព្រះសួរថាមើលរអាឆ្នាំកុំឲ្យងាប់តិចមើលមកថងយាមស្ងាត់ឲ្យសូនគ្មានវិណាចិត្តស្ទឹងពង្រះសោះឆ្នាំនឹងដល់រអាឆ្នាំអត់ងាប់មិនបាននឹកថាឯងគ្រូឆ្នាំក៏គេចមិនផុតពីស្លាប់បើអញ្ចឹងមានតែធ្វើសេចក្តីល្អក៏វត្តអាឆ្នាំនឹងចេញចូលសាសនាព្រះពុទ្ធឥឡូវខោសៈនឹងមកជឿសាសនាព្រះអ្នកដែលកសាងរូបព្រះមុនគេនេះយើងហៅថាស្ដេចកនិស្សកៈនឹងទីប្រឹក្សាស្វៈខោសៈនឹងក៏មកពីព្រហ្មញ្ញសាសនាដែរពីដើមពួកព្រាហ្មណ៍ទេប៉ុន្តែដល់គេសិក្សាកពីព្រះយើងទៅគេជ្រះថ្លាគេបែរមករកកពីព្រះលន់ប៉ុន្តែមានយើងសម័យសពថ្ងៃនេះជួនកាលស្រាប់តែបោះកពីព្រះទៅរៀនព្រាហ្មណ៍វិញអានឹងអាត្មាមិនដឹងដែរពីដើមគេបោះកពីព្រាហ្មណ៍មករៀនកពីព្រះឯងឥឡូវអ្នកខ្លះទៅរករៀនកពីព្រាហ្មណ៍វិញប៉ុន្តែដោយសារប្រទេសយើងវាជាប់ទាំងពីរហើយវប្បធម៌ណាដែលនៅថៃអាសាក៏ចេះតែជាប់ចឹងទៅឥឡូវមិនបាច់និយាយពីរឿងនេះណានាកាន់អីក៏កាន់ទៅអាត្មាមិនខ្វល់ទេហើយក៏អត់មានថាឲ្យណានាដែរប៉ុន្តែនិយាយពីរឿងលោកនេះដល់តរៀនចេះដឹងចឹងទៅក៏នឹកថាលោកគ្រូអញថែអស់អីបរៀនណា
ហើយអស់ឲ្យរៀនអញហើយមើលទៅលោកនឹកក្នុងចិត្តដឹងភ្លាមដឹងភ្លាមលោកថាណែឯងមិនសមជាកូនសិស្សអាត្មាទេចឹងភ័យខ្លួនចុះឯងគាត់ទៅនឹកក្នុងចិត្តប៉ុណ្ណឹងដឹងដល់លោកដល់ចឹងសុំទោសសុំទោសលោកលោកបានឱកាសលោកថាណែឯងចង់សុំទោសឲ្យរួចខ្លួនណែឯងដឹងទេនៅស្រុកឥណ្ឌានេះនៅស្រុកជំពូទ្វីបយើងនេះបត្រៃ3ដកយើងមានប៉ុន្តែមានកាដាកោកដោកាត់ទឹកលិចភ្លើងឆេះបាត់បង់ខ្លះនៅមិនគ្រប់ភៀកទេឥឡូវដឹងនៅលង្កានោះគេមានបត្រៃ3ដកគ្រប់ភៀកណែឯងចង់សុំទោសណែឯងទៅចម្លងបត្រៃ3ដកនឹងដាក់ជាភាសាមគ្គធៈទៅបានន័យថាចម្លងពីភាសាសិហលៈនឹងមកជាភាសាបាលីទៅពីនឹងលឺតែអញ្ចឹងដើម្បីចង់សុំលាទោសកុំឲ្យខុសទៅចម្លងបត្រៃ3ដកនឹងប៉ុន្តែមុននឹងទៅទៅសំដែងធោះម៉ែជឿសិនព្រោះម៉ែមិនគោរពប្រសង់ទេម៉ែនោះសាសនាព្រាហ្មណ៍ឯងសំដែងធោះប្ររូបម៉ែរួចស្រេចក៏បានចេញដំណើរមកតាមផ្លូវទឹកញោមឲ្យមកតាមផ្លូវទឹកវិច័យដនជួបប្រពន្ធតថាលោកទៅចម្លងប្រហែលឆ្នាំហើយទៅមួយឆ្នាំហើយបានតែមួយក្បាលហ្នឹងលោកសួរថាណែឯងទៅណាថាទៅចម្លងបត្រៃ3ដកហេវាមានមិនងាយទេខ្ញុំឯងមួយឆ្នាំឯងបានតែប៉ុណ្ណឹងហ្នឹងហើយណែឯងទៅធ្វើមិនកើតសមត្ថភាពប៉ុណ្ណឹងទៅមិនកើតទេកុំអីលោកឧបមាថាគេមានកូនកមុំមួយស្អាតហើយបើអ្នកកនឹងចូលទៅតដឹងទៅគេអត់ឲ្យហើយអញ្ចឹងខ្ញុំអ្នកខគួរទៅសាកមើលហើយអ្នកកនោះប្រាប់ថាហេណែឯងមិនបាច់ទៅទេខ្ញុំចូលទៅគេមិនឲ្យផងហើយចុះឃើញលោកនងគេមកលោកគេឲ្យមកឯណេះវាគួរទៅសាកមើលលោកថាបើចង់ឈ្នះទៅចង់ណាយកដៃចានេះទៅឲ្យអាដៃចាហ្នឹងបានដៃចាពីទៅសពើទៅដល់មាត់ទឹកឡង្កាហ្នឹងមិនទាន់ឡើងផងស្រីខ្ញុំបង្រើគេពីរនាក់គេប្រើឲ្យម្ដងទឹកឆ្លោះគ្នាជេរគ្នាបាញ់មាំនៅមាត់កំប៉ុងហ្នឹងលោកនឹកថាទឹកគេឆ្លោះគ្នាវាយគ្នាមែនទែនគេរស់សាក់សៃគ្មានពីណាទេមានតែឯងសាក់សៃឥឡូវមិនដឹងធ្វើម៉េចទេទាញសត្រាមកពីសន្លឹកដៃមួយកាន់ដៃចាមកខាងដៃមួយទៀតកាន់ដៃចាមួយសរសេរសងខាងនាងនេះជេរថាម៉េចសរសេរដៃខាងនេះនាងនេះជេរថាម៉េចសរសេរដៃខាងនេះសេះទៅកន្លងយំក៏ទៅអ្នកទាំងពីរអ្នកជេរគ្នាប្រមាណម៉ាត់លោកសរសេរតាន់ទៅអស់សេះឲ្យឡើងងឹងនេះកន្លងយំយ៉ាងសេះទាំងសងខាងនេះបញ្ញាលោកដល់ម្លឹងសរសេរនឹងរួចស្រេចជាងទៅមែនដូចគិតមែនដល់ទៅរឿងនឹងឆ្លោះសង្គមអង្គិលប្តឹងដល់តុលាការគេសួររកសាក់សីគេថាគ្មានសាក់សីមានលោកម៉ងឯនៅក្បែរនឹងទៅចាប់លោកមកយកមកសួរសាក់សីលោកមិនបាច់ឲ្យចាប់ទេលោកហុចអសត្រាលោកសរសេរនឹងយកទៅអាននេះបោះនាងនេះនេះបោះនាងនេះថាមិនខ្លះនៅនឹងគេថាមិនធម្មតាចូលទៅដល់លង្កានឹងភ្លាមទៅទៅវត្តមហាវិហារមេខករីមហាវិហារសម្ដេចព្រះសង្ឃរាជគេនៅនឹងគេរបៀបមើលស្រាលលោកទៀតណាដូចថាណែឯងទៅណាមហោប្រែកពីអ្នកប្រាជ្ញស្អីដែរនោះមហោប្រែកពីការងារប៉ុណ្ណាណីមកធ្វើដូចកលាស់បេះអីចឹងដូចគេចង់មើលងាយចឹងណាឥឡូវមើលបើណែឯងចេះមែនយើងចង់សាកបន្តិចណែឯងទៅសេសភៅឲ្យយើងមើលមួយដោយណែឯងមិនចម្លងតាមបត្រៃ3ដកមិនយកតាមត្រែបដកឲ្យបង្កើតសភៅឲ្យបានយើងឲ្យយើងមួយលោកចាប់ដើមទៅសេកពីមគ្គកពីវិសុទ្ធមគ្គសសេរួចហើយសឹងបានមកលួចបាក់សង្ឃលួងមកប្រាស់ភ្នាក់ឡើងបាត់ពីណាយកបាត់ហើយពីផឹកឡើងត្រូវឲ្យគេផងមកចេះសរសេរបានមកក្បាលទៀតសរសេរហើយដាក់ຕົកទៀតសង្ឃលួងទៀតប្រហែលលួចបាត់ទៅហើយទៀតសរសេរលើកទី3ចិត្តភ្លឺចិត្តភ្លឺសរសេរលើកទី3សរសេរហើយក៏នឹងចងជាប់ស្បង់ចងវត្តជាមួយស្បង់សង្ឃបានផងមកលួចទៀតមកយកបានគេចងជាប់ហើយបានដឹងរឿងផឹកឡើងដឹងទាំង3ហេតុអីបានប្រហែលលួចបានចង់នឹកថាអាសមត្ថភាពសរសេរសភៅប៉ុណ្ណឹងសមត្ថភាពប្រពុតតខោសាចារនេះសរសេរបាន3ចោះប៉ុណ្ណឹងមកយកប៉ុចង់បង្ហាញអញ្ចឹងបានប្អិនលួចហ្នឹងបើប្អិនមិនធ្វើអញ្ចឹងគេមិនដឹងថាលោកមានសមត្ថភាពដល់សរសេរបានប៉ុណ្ណឹងឯង
បានប្រអិនប្រគេណារបស់យកទៅពីជាប់មុនយកមកដាក់អន្ទឹមគ្នាដូចគ្នាថែងទាំង3ក្បាលពុទ្ធកោសសាចាថាយកទៅថ្វាយខ្លួនឯងទៅអាត្មាមិនយកទៅទេគេឲ្យទៅសេះមកក្បាលសេះដល់3គេថាអាត្មានឹងអួតបានប្រអិនអ្នកយកទៅថ្វាយផ្ទាល់បានគេឃើញថាស្នាដៃលោកខ្លាំងពេលគេបង្រៀនសាសគេបញ្យលរອບអាទិត្យឲ្យសាសមិនយល់សោះកន្លែងនឹងវាដូចជាឆ្កងពេកលោកអាចមើលទៅឃើញដូចជាមិនតំណងលោកចូលទៅបញ្យលតែមួយផ្លែតសាសគេយល់ស្រែកយល់ភ្លឺថ្លាញឹមញែមពេញសាលាអស់ចានណាញោមលោកទៅបិណ្ឌបាតត្រឡប់មកពីបិណ្ឌវិញដើររើសតែស្លឹកថ្នោតស្លឹកថ្នោតចាស់ចាស់ជ្រុះមកលោកដើររើសយកមករសេជំនាន់នោះអត់ទាន់មានរោងចក្រដាក់ដូចយើងតាមផ្លូវមកអាញ់នឹងទេរើសសេតែលើស្លឹកត្រាងស្លឹកថ្នោតអីនឹងទេអ្នកលួចទឹកថ្នោតជ្រះខ្លាំងលោកពេកយកទឹកថ្នោតមកប្រគិនលោកតញយហ្នឹងឯងដល់ឲ្យលោកចាប់តាមសរសេរទៅគេមើងងាយលោកគេថាលោកខ្វះប្រហែលជាមិនចេះសង្ស្គ្រឹតទេលោកនោះលោកបង្ហាញពីចំណេះដឹងខាងសង្ស្គ្រឹតទៀតលោកក៏សរសេរជាប់លោករៀបចំអត្ថកថារៀបចំអីតាំងពីសម័យកាលនោះមកអញ្ចឹងហើយលោកប្រមូលអាកពីខុសខុសប្រមាណដុតចោលស្នាដៃពុទ្ធកោសាចារ្យលោកសរសេរកពីវិសុទ្ធមគ្គដែលយើងរៀនរាល់ថ្ងៃកពីធម្មបទកពីកង្ខាវិតរណីកពីអត្ថកថាសមន្តបាសាទិកាហើយនឹងសភុផ្សេងផ្សេងទៀតណាញោមណាហើយចំណែកខាងព្រះសរិមង្គលាចារ្យលោកបានរចនាគម្ពីរមង្គលៈទីបនីដែលយើងរៀនរាល់ថ្ងៃហ្នឹងអញ្ចឹងចាប់ផ្ដើមសរសេរអក្សរហ្នឹងមានត្រឹមសង្គាយនីទី4ហ្នឹងមកប៉ុណ្្នឹងឯងខ្ញុំកណាសំដែងប៉ុណ្ណេះបើយូរពេកបើវែងពេកច្រាប់ចាញ់ខ្លះបើនៅខ្វះចន្លោះតណាសោកបំពេញឲ្យផងសូមនិមន្តជ្រាបអតិសន្តរង្ខវៈមនីលោកម្ចាស់ដ៏មានបញ្ញាឆ្លាតឆ្លើយមកនឹងរៀងក្បោះក្បាយហើយញោមបណ្ដោះក្បោះក្បាយតិចតើអាត្មាចេះរមើញាតញោមមិនងោកលិចមកសកើចឹងដល់តែងោកលិចងោកកើចឹងទៅអាត្មានឹកឃើញរឿងមួយរឿងកីឡាប្រដាល់ហើយញោមបើកីឡាប្រដាល់វាមាន5ទឹកហ៎បណ្ដោះទៅពេលញាតញោមអ្នកស្ដាប់ធរហ្នឹងមានប្រមាណទឹកហ៎ញោមចាំមើលសួរអនុថែប៉ុន្តែក្រៅធរហ៎ញោមណាអនុថែចង់សួរអនុថែជីកមើលកីឡាប្រដាល់កីឡាវាយបុកគេមាន5ទឹកហើយចុះអ្នកស្ដាប់ធរមានប្រមាណទឹកដែរបើសិនជាមានសូមបញ្ជាក់បន្តិចទៀតមើលសូមសាកល្បងសូមរតនីមាន7ទឹកសូមជ្រាបដឹងទៀតញោមអ្នកស្ដាប់ធម៌មាន7ទឹកហើយចុះ7ទឹកនោះទឹកអាម៉េចខ្លះទៅអនុថែសូមនិមន្តបកស្រាយមាន7ទឹកខុសពីកៃឡាកាសខុសពីកៃឡាបដាល់បដាល់គេ5ទឹកហើយអ្នកស្ដាប់ធម៌7ទឹកស្ដាប់យូរយូរធ្លាក់មកនៅ6ទឹកស្ដាប់យូរយូរទៀតធ្លាក់មកនៅ5ទឹកស្ដាប់យូរទៀតធ្លាក់មកនៅ4ទឹកអាទឹកហ្នឹងទឹក10ទឹក1ម៉ែត្រអាហ្នឹងទឹក10ផឹងវាមកទឹក10ទឹកវា1ម៉ែត្រអាហ្នឹងទឹកវាស់ម៉ែត្រហ្នឹងអង្កាលពីស្ដាប់ដំបងអង្គុយត្រង់ផ្លឹងទៅ7ទឹកវាស់មិនខ្វះដល់ឲ្យលោកទេរៀងយូរតិចតុនខ្លួនតិចធ្លាក់មកនៅ6ទឹកដល់ឲ្យយូរតិចទៀតមក5ទឹកយូរយូរ4ទឹកអាទឹកចំក្រោយដល់កទេឡាអាហ្នឹងទឹកអ្នកស្ដាប់ធေါ်ញោមញាតពុទ្ធបរិស័ទសំដែងធម៌ស្មានឹងលក់ស្រួលអាត្មាចំណាំមើលញោមអារឿងថ្ងៃត្រង់នឹងចាស់ចាស់ថាពុលបាយប៉ុន្តែអាត្មានឹកថាបើបាយពុលមិនក៏យើងរស់
បាយមង្គលហ្នឹងក៏មិនដឹងអាម៉េចតែដាក់ទៅហើយមានឯណាតែបាយហើយហ្នឹងងឺងែងឺងែប្រគុណម្ចាស់មហាថែហ្នឹងទៅញយមិនស្រួលសមាធិជាប់នៅក្នុងឡានហ្នឹងខ្មឹងនៅចឹងប៉ូលីសឆ្វែលជុំវិញឡានស្មានគេឡានដឹកព្រះសម្រិទ្ធញោមញាតពុទ្ធបរិស័ទឲ្យចុះទៅនៅខ្មឹងលើឡាននេះគេសង្ស័យឡានដឹកព្រះហ่ะអីចឹងអារឿងហ្នឹងពេលថ្ងៃត្រង់ហ្នឹងឆាប់លក់ឲ្យចឹងបានជាតភ័យខ្លាចយាយលក់ទៅក៏លោមានគេទិញអីចឹងណាអាហ្នឹងអីចែញោមបរោះក៏ដោយមិនបរោះក៏ដោយធ្វើមុខដូចកំពុងទៅបរោះចឹងទៅណាយល់ក៏ដោយមិនយល់ក៏ដោយធ្វើដូចកំពុងទៅយល់ណាស់កំពុងទៅចូលណាស់ចឹងទៅអាអាត្មាហ្នឹងវាចេះតែមានកម្លាំងបោចបោចអញ្ចឹងទៅដែរហើយតែចឹងប្រគុណម្ចាស់មើលមុខញាតញោមផងបើមុខគាត់ស្ងួតមាត់គាត់ស្ងាបស្ទើរក្រាបស្ទើរកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលគេធុញជួនកាលគេថប់គេមិនថាបើគេជាតែកថយប្រអប់ឆ្លាសញ្ញាថាគេចង់ទៅផ្ទះហើយអានេះខ្ញុំកណាគាត់ទៅធឿនប៉ុណ្ណឹងឯងអញ្ចឹងមិនដឹងខុសមិនដឹងត្រូវទេប្រគិនប្រគុណម្ចាស់មេប្រយោគត្រួតពិនិត្យចម្លើយសាធុខ្ញុំកណាអត់ដឹងដែរប៉ុន្តែប្រហែលអនុថែដឹងទៅប្រហែលជាធ្លាប់ស្ដាប់ធម៌មាន7ទឹកអញ្ចឹងមែនណាញោមតើបងណាខ្លួនដល់ហើយនៅ7ទឹកហើយរៀងនៅឡើងខ្ពស់ធម្មតាណាចំហដល់ទៅពេលស្ដាប់យូរយូរក្រាបដល់កទេលហ្មងដល់ទៅក្រាបយូរយូរលក់អាហ្នឹងអនុថែណាបើញាតញោមប្រហែលជាមិនដូចអនុថែអញ្ចឹងទេបាទហើយញាតញោមស្ដាប់ហើយសំណួរខាងដើមមិញហ្នឹងអាត្មាបានសួរលោកថាកាលពីព្រះធម៌ដែលទាំង 84,000 បឋមខណ្ឌហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីប្រពុទ្ធបរិណិព្វានឬក៏ក្រោយព្រះអង្គបរិណិព្វានឬក៏គេទឹបនឹងសរសេរក្រោយនេះទេលោកឆ្លើយថាគេទឹបនឹងសរសេរក្រោយនេះទេក្នុងរវាងសង្គាយនីលើកទី4ឲ្យអនុថែឲ្យបើឆ្លាតម្លឹងមិនអីទេចាំត្រឡប់ទៅវិញខ្ញុំបករណាឲ្យឡានជិះអនុថែបាទឥឡូវខ្ញុំបករណានឹងលើកសំណួរសួរទៀតហើយអនុថែឆ្លើយបានល្អយ៉ាងហ្នឹងអើបញ្ចូលធម្មពលឲ្យទៅអនុថែខ្ញុំបករណានឹងសួរទៀតហើយខ្ញុំបករណាឆ្ងល់អញ្ចេះថាព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកហ្នឹងជាទៀងកពីតែចុះអ្នកដែលចងក្រងជាតិជាកម្ពីពុទ្ធវចនៈនៅក្នុងសភៅនោះគេចងក្រងនៅប្រទេសណាដែរទៅអនុថែសូមវិសាជនីគេឆានទឹកសោះថាគេបញ្ចូលធម្មពលអាហ្នឹងគេហៅថាទឹកបរិសុទ្ធប្រយ័ត្នទៅហៅធម្មពលអញ្ចឹងវវស្រែកទឹកតាមផ្លូវសុំញាតញោមញោមអើយមានធម្មពលដែរអាត្មាសុំបន្តិចមកចាប់ហើយតែឈប់ចំអាហាងតំណែងគេលក់ចាប់ហួយនឹងញោមអើយអាត្មាទិញធម្មពលបន្តិចមកតែគេយកអគុយមកហើយអាហ្នឹងគេថាទឹកសុទ្ធទេតាហើយខ្ញុំបករណាមិញហ្នឹងលើប្រគុណម្ចាស់ថាបើឆ្លោយឲ្យលោកទៅវិញលោកឲ្យឡានជីបើខ្ញុំកណាជីឡានបានហើយបើឲ្យឡានជីវិញគឺអត់ស្រួលទេខ្ញុំកណាតនីតងន់ឡានមកបាននេះមិនឲ្យឡានជីទេសុំចិត្តជីឡានវិញប្រគុណម្ចាស់ត្រប់ឲ្យឡានជីមុនចុះអារៀងនេះមិនលេងចូលហ្មង
បត្រៃ3ដកកាលពីគេធ្វើឡើងជាសិភៅតំបងគេនឹងនៅប្រទេសសរីលង្កាដែលយើងហៅថាលង្កាទ្វីបសូមនិមន្តជ្រាបសាធុគេចងក្រងគេរៀបចំនៅប្រទេសលង្កាដែលហៅថាលង្កាទ្វីបហើយចុះនៅប្រទេសសរីលង្កានោះចុះហេតុអ្វីបានជានៅប្រទេសខ្មែរយើងនឹងមានដែរអនុថែតើហូរចូលរបៀបណាដែលទៅនៅសូមវិសាជនីមកពីប្រទេសខ្មែរយើងក៏មានរោងពុំដែរអង្គម្ចាស់សូមជ្រាបសាធុបណ្ដាមុននឹងចេញរោងពុំចេញជាសភៅនឹងអនុថែតើហូរចូលមកប្រទេសកម្ពុជាហ្នឹងបឋរហ្នឹងណាហូរចូលមកប្រទេសខ្មែរមុននឹងចូលដល់រោងពុំហ្នឹងតើមានរឿងរ៉ាវយ៉ាងណាដែរសូមវិសាជនីបឋរសត្វហូរចូលមើលទឹកបឋរមិនចេះហូរចូលទេបើហូរថ្ងៃហ្នឹងញៀនញោមហូរពីម្ពិញមកហើយក៏គេដឹកមកគេដឹកមកទេមិនមែនចេះតែហូរទេពុទ្ធសាសនាចូលក្នុងប្រទេសកម្ពុជាតាំងពីព្រះពុទ្ធសករាជ309ឆ្នាំម្លេះតាមសិលាចារឹកនៅវោកាញ់តាមផោះតាងដែលមានតាមកំពង់តាមបលឹងកំពង់ផែអូកែវជ្រួយម៉ាឡាយូជាដើមមកជាពិសេសនៅយ៉ាត្រាងខាងព្រះតាពាំងខាងកម្ពុជាក្រោមអីណាញោមណានឹងតាំងពីពុទ្ធសករាជព្រះនិព្វានទៅ309ឆ្នាំមានសាសនាចូលមកក្នុងស្រុកខ្មែរប៉ុន្តែមិនទាន់មានបត្រៃ3ដកទេឯបត្រៃ3ដកនេះសាសនាកន្លងទៅ1000ជាងហើយបានមានសូមបញ្ជាក់ឯកសារជូនបន្តិចមានឆ្នាំរៀបរាប់ខុសគ្នាខុសគ្នានឹងភាគច្រើនសិភៅឯកសារខ្លះថាពុទ្ធសករាជកន្លងទៅកំឡុងប្រហែលជា1200ឯកសារខ្លះថា1560ឯកសារនឹងសម្ដែងជូនញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងរឿងរ៉ាវអញ្ចេះមាននៅក្នុងឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាពងសាវតាវត្តកំពង់តឡាចក្រោមឯកសារពវៀងជួនឯកសារលោកគ្រូសុងស៊ីវឯកសារព្រះធម្មលិខិតលន់ឡាយឯកសារលោកបណ្ឌិតរស់ចន្ទ្របុត្រឯកសាររបស់លោកល្វីហ្វីណូឯកសារពុទ្ធសាសនាបណ្ឌិតនិងឯកសាររបស់លោកម៉មភឿនជាដើមច្រើនញោមច្រើនឯកសារនិងពងសាវតាខ្មែររបស់លោកធូសុតផងឯកសារទាំងនោះអាត្មាសូមលើកជាគោលមកថាក្នុងកាលសម័យពុទ្ធសាសនាកន្លងទៅបាន1560ប៉ុន្តែខ្លះថា1200ទេខ្ញុំណាជំនាន់ហ្នឹងស្ដេចខ្មែរយើងមានឈ្មោះថាបទុមសូរវង្សបទុមសូរវង្សហ្នឹងគឺជាកូនរបស់ស្រីសឈរស្រីសឈរហ្នឹងគឺជាស្រីអមនុស្សប្រភេទនាគកូវានាគីវាជាអមនុស្សដែលស្ដាច់ឃើញឈរនៅម្ដុំវត្តវិហារសួរនេះជីព្រះទីនាងនាវាតាមផ្លូវនឹងទៅឃើញនាងនឹងឈរនៅក្បែរមាត់ទន្លេនឹងហើយក៏តដឹងនាងនឹងស្រឡាញ់យកមកនាងនឹងជាប់ជាទេវតាជានាគនោះមកទេបានកន្លែងនោះប្រែคลายទៅជាស្រីសន្ធោចែកដែនដីចលាំងធ្លាក់ទៅដល់កំពង់ចាមមកនោះទៅឯវត្តវិហារសួរធ្លាក់មកនៅខាងខេត្តកដាលវិញប៉ុន្តែរឿងឃើញនៅតែនឹងហើយវត្តសិទ្ធោរាជវាំងសិទ្ធោរាជធានីទួលប្រសានចំវត្តសិទ្ធោសប្តាហ៍ថ្ងៃនេះកន្លែងស្ដាច់កនកន្លែងអីហ្នឹងគឺនៅវត្តព្រៃបាំងវត្តម៉ែបាននេះដល់អញ្ចឹងញោមញាតជំនាន់បទុមសូរវង្សហ្នឹងឯកសារខ្លះថាគឺស្ដាច់សូរិយាវរ្ម័នទី2រាប់ពីបឋមនាងនាគមកជាបឋមអក្សរគឺស្ដាច់ជំនាន់ទី11ជំនាន់នឹងឯងព្រះរាជធានីយើងនៅអង្គរដែនដីយើងទំនើបពីសមុទ្រថ្មីថ្មីខេត្តស្រុកអង្គរបរិយខេត្តតាកែវកើតមុនគេដេញទៅខាងបាភ្នំទៅខាងកម្ពុជាក្រម
ហើយភ្នំកូលែនភ្នំបាយ៉ង់កៅដែលដោះឡើងមុនគេបានខាងកំពង់ស្ពឺឲ្យយើងហ្នឹងដល់អញ្ចឹងទៅក៏វាស្រាប់តែភូមិភាគខាងត្បូងនៃដែនដីមហានគរហ្នឹងមានខេត្តមួយឈ្មោះខេត្តបទាយមាសមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីនៅក្នុងរាជកាលប្របាទបទុមសូររវងដែលមានប្អូនមួយឈ្មោះពញារោងរត់ទៅនៅស្រុកគេនោះដែលដែលជួដាំដិនជាអ្នកស្រុកសំរោងតងយើងនឹងឯងដែលជួដាំដិនហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងហើយបានទៅតស៊ូយកនាងនឹងមុខក្នុងដីទៅទៅជាប់ដីនៅស្រុកគេហ្នឹងណាហើយអ្នកស្រុកសំរោងតងនឹងមួយទៀតជាវីរៈជនស្នេហាជាតិមួយទៀតគឺដែលជួមាសយើងហៅដែលជួមាសឬក៏ហៅដែលជួក្រហមកឬហៅថាអ្នកតាក្រហមកហ្នឹងគឺអ្នកស្រុកសំរោងតងហើយដែលហៅថាដែលជួក្រហមកហ្នឹងមកពីដេកនៅក្នុងពហិវត្តសំរោងតងហ្នឹងអាពោះអង្កាច់មាសហ្នឹងវារុំកដល់រុំកទៅបានជាប់អាកកហ្នឹងស្នាមក្រហមហ្នឹងនោះលោកតាសក្រេតវត្តហ្នឹងយកទឹកមកអលាស់ទៅបានពោះហ្នឹងវាអលាចេញវិញហើយបានដេកនៅពហិហ្នឹងទៅគេបញ្យល់សពប្រាប់ឲ្យទៅកាយកំណប់នៅជ្រុងចេះចេះគាត់បានឡើងទៅគេដាក់សញ្ញាឲ្យគាត់ជីកទៅបានឃើញហាប់មួយក្នុងហាប់នឹងសិតតមុនគុំអ៊ំអាមគាត់រៀនចេះគាត់នឹងកាលពីបួសនេនទៅរៀននៅវត្តព្រាលខេត្តកំពង់ធំជាមួយនឹងនេនឡៃនេនឡៃនឹងទៅរៀននឹងដែរមកវិញតាំងខ្លួនធ្វើជាបល័យកងចាក់វាយទៅដើមឃោសនាគេពីកញ្ចេះស្ទឹងត្រែងមកដល់ជ្រោយយងវ៉ាវាយទៅដើមរាជធានីភ្នំពេញដែរប៉ុន្តែវាយយកបានបានតែជួមាសនឹងទប់តែជួមាសនឹងរៀនចេញមកពីវត្តព្រាលនឹងមកពីបំផុតខ្លាយជាតែជួសង្គ្រាមតែជួបរោរាជក្នុងកាលដែលយើងកើតព្រាមបទីព្រាមត្រាំងស្កលរឿងរ៉ាវសង្គ្រាមខ្មែរយើងមុនហ្នឹងបានតែជួមាសនឹងមកជួយហើយតែជួមាសនឹងទៀតនាងខ្ញុំណាស់ដែលជួមាសនឹងទៀតក៏បានរំលោះយកតែជួយតមួយទៀតណោះដែលជាកូនរបស់ជនជាតិសម្រែយកមកធ្វើជាកូនសិស្សចំណិតហើយដល់អត់ពីតែជួមាសនឹងទៅបានតែជួយតនឹងគ្រប់គ្រងនៅខាងកំពង់ស្វាយកំពង់ធំការពារប្រទេសជាតិហ្នឹងអញ្ចឹងអ្នកស្រុកសំរោងតងយើងនេះជាអតីតរបស់អ្នកតស៊ូជំនាន់ដើមតាំងពីដេជោដាំដិនតាំងពីដេជោមាសហើយជំនាន់ដេជោដាំដិនជំនាន់បញ្ញារងហ្នឹងជំនាន់ហ្នឹងគឺបទុមសូររវងហ្នឹងស្រាប់តែលឺតំណឹងថាសាសនាគេនៅប្រទេសស្រីលង្កានោះមានប្រត្រៃបៃដកដល់អញ្ចឹងនៅប្រទេសខ្លះថាប្រទេសលាវខ្លះថាប្រទេសភូមាមានស្ដេចមួយឈ្មោះធម្មនុរុទ្ធប៉ុន្តែឯកសារខ្លះថាប្រទេសមេឡានគឺប្រទេសលាវធម្មនុរុទ្ធហ្នឹងចាត់ចែងអ្នកប្រាជ្ញឲ្យទៅចម្លងយកប្រត្រៃបៃដកពីគេមកអានឹងចាត់ទៅដាក់អ្នកប្រាជ្ញ20អង្គទៅទៅចម្លងនៅឯឥណ្ឌានោះវត្តមានមិលិននិងនាគកសែនកើតឡើងដេញដោលគ្នាចាក់វាទៀះដឹងច្បាស់ជ្រះថ្លាជាមួយគ្នាកសាងរូបកែវមរកតមួយសង្គ្រាមរត់ចុះរត់ឡើងយកមកដាក់នៅលង្កានឹងទុកនៅនឹងដែរស្រាប់តែពួកអ្នកប្រាជ្ញខាងលាវខាងភូមិមាននឹងគេទៅចម្លងកពីទៅចម្លងចប់ទៅញោមស្រាប់តែឃើញអ្នកបកែវមរកតនឹងក៏សុំគេហើយក៏លើកកពីនឹងដាក់សំពៅបើកចេញមកមកដល់កដាលផ្លូវញោមខ្យល់ភ្យុះក្បត់ត្បូងបក់បក់ប៉ាងប៉ាងប៉ាងធ្លាក់មកមកទើនៅខេត្តបទាយមាសរបស់ស្រុកខ្មែរយើងស្រាប់តែប្រជាជនគេឃើញយីសំពៅមកពីណាធំធំហ្នឹងមកទើនឹងគេចោះទៅមើលឃើញបត្រៃ3ដកសរសេរដោយស្លឹកត្រាំងស្លឹករឹតយើងហៅស្លឹករឹតធ្វើពីស្លឹកត្រាំងស្លឹកថ្នោតហើយនឹងក្រាំងមាសក្រាំងប្រាក់និងស្បែកសត្វព្រមទាំងឃើញអ្នកប្រាជ្ញាប្រសងនឹងនឹងពុទ្ធរូបធ្វើពីព្រះកែវមរកតដល់តែឃើញអញ្ចឹងហើយក៏បាននាំគ្នាទាំងហែឡើងគោកឲ្យនិមន្តប្រសងឡើងញោមណាដល់តែលោកឡើងមកលើគោកទៅហៅអ្នកស្រុកមកមើលទៅគេជ្រះថ្លាស្ដេចពញាមេត្រីឲ្យតំណឹងទៅបទុមសូររវងនៅឯអង្គរនោះស្ដេចនឹងក៏ជ្រះថ្លាពេកនាំគ្នាកសាងវត្តជំនាន់នឹង5
វត្តអីខ្លះ5ជំនាន់នោះវត្តលង្កាសម្រាប់ដាក់កពីបត្រៃ3ដកវត្តអណាឡោមសម្រាប់ដាក់រោមប្រជុំចាមពាក្យចាមរាមកថារោមប្រជុំចាមរបស់ព្រះអសិជិដែលជាតួបញ្ញវគីនោះវត្តកែវប្រភ្លើងសម្រាប់តម្កល់កែវប្រភ្លើងវត្តពុទ្ធខោសាចាតម្កល់អ្នកប្រាជ្ញដែលប៉ាងតាមសពៅក្នុងម៉ៅនឹងឯកសារនិទានខ្លះទៀតថាពុទ្ធខោសាចាលោកមកផ្ទាល់វត្តពុទ្ធមានបុណ្យតម្កល់ព្រះអង្គប្រកែវមរកតដល់អញ្ចឹងពីជំនាន់នោះគេកសាងវត្ត5ធ្វើបុណ្យអញ្ចឹងបានជារាជធានីដែលស្ដេចពញាយ៉ាតយករាជធានីមកតាំងនៅចតុមុខហ្នឹងកសាងវត្ត5តាមលំនាំរឿងហ្នឹងដែរហ្នឹងប្រហែលជាគេធ្វើតាមរឿងហ្នឹងបានវត្តនៅភ្នំពេញដាក់ឈ្មោះដូចរឿងហ្នឹងដែរញោមមកដឹងតំណែងទៅដល់ស្ដេចស្រុកគេណោះគេដើររកកពីគេប៉ាងសពៅទៅឯណារករត់ដឹងថាមកនៅស្រុកខ្មែរគេមកសុំទៅវិញស្ដេចខ្មែរយើងឆ្លាតថាព្រះអង្គឲ្យទៅវិញទៅចាំទូលបង្គំហែមកថ្វាយឲ្យសុំនឹងប្រកតនាម7ថ្ងៃទៀតទេមកហើយត្រឡប់មកវិញប្រាប់អ្នកប្រាជ្ញខ្មែរយើងប្រមូលឲ្យអស់គ្នាមកចលងកពីចលងដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះស្លឹកថ្នោតខ្លះស្លឹករឹតខ្លះរួចទៅចែកឲ្យគ្រប់វត្តពេញមកស្រុកខ្មែរនឹងចែកគ្រប់កន្លែងហើយអាច្បាប់ដើមទៅឲ្យគេអាច្បាប់ត្រឡប់ច្បាប់ចម្លងយើងមានពេញប្រទេសរៀបហែទៅអុជធូបសុំព្រះអង្គឲ្យព្រះអង្គប្រកែវមរកតព្រះអង្គគង់នៅស្រុកខ្មែរនឹងហើយព្រះអង្គគង់នៅនឹងហើយស្រាប់តែប្រកែវមរកតចេញចូលពណ៌រាំងស្អីព្រិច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 ហ៊ូសំដែងរិទ្ធបរិហាបើអញ្ចឹងមិនបាច់ហែទៅទេហែទៅកពីទៅទៅដល់ប្រទេសភូមានឹងទៅស្ដាច់គេមកទទួលគេសួរថាឯណាព្រះកែវមិនក៏មិនឃើញព្រះអង្គបានប្រត្រៃ3ដកទៅហើយទុកប្រកែវមកអង្គនៅស្រុកខ្មែរទៅអះទុកបានប្រកែវមរកតនឹងនៅជាប់ក្នុងបរមរាជវាំងយើងទល់អស់ថ្ងៃនឹងទៅកែវមរកតយើងហៅភាប្រកែវមរកតនឹងគឺនៅទល់អស់ថ្ងៃនឹងទៅរួចប្រត្រៃ3ដកយើងនឹងចាប់ផ្ដើមមានក្នុងស្រុកខ្មែរហើយប៉ុន្តែសិតតែភាសាបល័យទេសិតតែបល័យសតអត់មានចេះអញ្ចឹងពីជំនាន់ដើមហ្នឹងតាតាចេញទៅរៀនទៅបួសរៀននៅមោពុទ្ធាយោសិទ្ធធំហ្នឹងចេះតែរៀនវត្តនេះចេះបន្តិចទៅវត្តនោះចេះបន្តិចវត្តនោះចេះបន្តិចមិនដូចគ្នាដល់មករជ្ជកាលជំនាន់ក្រោយនេះខ្មែរយើងបានទទួលឥទ្ធិពលហ្នឹងមកធ្វើការបកប្រែក្នុងឆ្នាំជំនាន់3រជ្ជកាលគឺព្រះបាទនរោត្តមស៊ីសុវត្ថិព្រះបាទនរោត្តមនិងព្រះសីហនុអញ្ចឹងតាំងពីឆ្នាំ1929 1930ចាប់ផ្ដើមបង្កើតក្រុមជំនុំបកប្រែរហូតដល់ឆ្នាំ1968 69បានចប់អានឹងគ្រាន់តែចប់ក្នុងការបកប្រែឥឡូវហ្នឹងរឿងបត្រៃ3ដកហ្នឹងចូលមកស្រុកខ្មែរហូរមកតាមរយៈចៃដន្យអញ្ចឹងទេប្រគុណម្ចាស់ឆ្លើយបានប៉ុណ្ណេះនៅខ្វះនៅកលាស់តាណារឿងរ៉ាវនេះវែងឆ្ងាយណាស់ប៉ុន្តែសំដែងវែងវែងទៅក្រែងលោយាយតានឹងទៅផ្ទះអស់អត់អ្នកយ៉ាងកាញ់អីហ៎បើអញ្ចឹងទេចុកដៃចុកជើងផងវើវើហីដេចគុណនេះមកពីណាពីអង្គនេះទេមកឲ្យឯងទៅផ្ទះទេយ៉ាចុកចកេះចងប់ហើយបើអញ្ចឹងទេសំដែងប៉ណេះនៅលើនៅលួខ្វះតាណាមេតាលៃលោកសៀតសោកបំពេញឲ្យផងរួចបើវែងពេកច្រាប់ចេញផងដូចសំឡនឹងស្លរួចប្រគេនឲ្យភ្លក់មើលទៅបើខ្វះអំបិលថែមទេមកតបាល់ទៀតទៅសំជ្រាបអតិសន្តរង្ខវៈមនីលោកម្ចាស់ដែលមានបញ្ញាឆ្លាតណាស់ញោមនឹងឲ្យឆ្លោយដូចជាគ្មានតាក់គ្មានតល់សោះហើយអាត្មាគិតថាមកពីនោះមកដល់នេះនឹងសួរអនុថែនឹងឲ្យបះជើងលើក្រែនឹងហ្មងប៉ណ្ណមិនទាន់បះជើងទៀតញោមអាត្មាចេះសួរលិចសួរកើតតាំងពីអ្នកឲ្យទឹកញាតញោមអ្នកស្ដាប់នឹងមានប្រមាណទឹកអីឆ្លោយរួចទាំងអស់ហើយបើសិនជាឆ្លោយឆ្លាតអញ្ចឹងទេមិនអីទេអនុថែសំឡេងអនុថែឆ្លោយនឹងមកតា
ាក់ទាញអារម្មណ៍កណាចង់តែឲ្យសួរបន្ថែមទៅហ្មងឥឡូវនេះខ្ញុំបកករណាស្ដាប់បានហើយហោចូលពុទ្ធកម្ពីបត្រៃវេដកធរអាហ្នឹងហោចូលមកប្រទេសខ្មែរហ្នឹងតាមរយៈដោយអនុថេបបានបកស្រាយប៉ុន្តែជាចុងក្រោយនេះលោកថាធរខ្លះហោតាមរយៈចៃដន្នដោយលោកបានបកស្រាយរយៈចៃដន្នចៃដន្នហ្នឹងចៃដន្នយ៉ាងម៉េចទៅអនុថេបមើលសូមបញ្ជាក់ទម្លាក់សេចក្តីតំណងតិចទៀតទៅមើលសូមអរតនីសំពៅទាំងពីរដែលប៉ើងមកស្រុកខ្មែរហ្នឹងយើងមិនមែនហៅគេឲ្យមកទេវាមកដោយចៃដន្នខ្លួនវាសូមនិមន្តជ្រាបសាធុមកចៃដន្នដោយខ្លួនវាហ្នឹងបានន័យថាវាប៉ើងមកបើសិនជាប៉ើងមកបើតាមខ្ញុំបករណាគិតប្រហែលជាមានអ្នកណាធ្វើឲ្យប៉ើងមកអនុថែមើលសូមបញ្ជាក់ទៅនឹងតិចទៀតទៅមើលសពរតនីខ្យល់សូមនិមន្តជ្រាបសាធុខ្យល់ឲ្យប៉ើងមកដោយចៃដន្នហ្នឹងដោយសារខ្យល់ហើយញោមណាហ្នឹងហើយបានន័យថាយើងមិនព្រៀងទុកឯងស្រាប់តែធ្វើមកមកណាអាខ្យល់ហ្នឹងវាប៉ើងមកតែម្ដងឥឡូវនេះខ្ញុំបករណាបានជ្រួតជ្រាបហើយហើយមើលទៅមកហ្នឹងដូចជារៀងច្រើនដែរមើលលោកតាលោកយាយហ្នឹងដូចអាត្មាដែរអត់ហើយញោមអាត្មានេះឯដខាងក្រោមហ្នឹងក៏ពងតែធ្វើទុកឯងហើយអញ្ចឹងប៉ុន្តែដោយសារអនុថែនឹងឆ្លោយព្រោះតាំងពេកហ្នឹងទោះបីធ្វើទុកយ៉ាងណាទុកសិនណាហ្នឹងហើយសួរអនុថែបន្ថែមបន្តិចទៀតទៅសិនមើលអនុថែញាតញោមពុទ្ធបរិស័ទដែលគាត់បានកសាងធ្វើបុណ្យនៅក្នុងពេលនេះមានតាំងពីដង្ហែកម្ពីបត្រៃបិដករួមទាំងអត្ថកថាតើបានផលបានអានិសង្ខបានប្រយោជន៍យ៉ាងណាដែរទៅអនុថែសូមនិមន្តវិសាជនីសួរគេនឹងដូចជាច្រើនពេកចាឲ្យសូមសួរទៅវិញមកសនុស្ដាប់មើលមិញហ្នឹងវាឆ្ងល់ទៅទេអាត្មាមិនតែឆ្ងល់ធေါ်អីជ្រៅទេឆ្ងល់រាក់ទេឆ្ងល់ប្រគុណម្ចាស់ថាអៃដខាងក្រោមរបស់លោកហ្នឹងវាកំពុងតែធ្វើទុកស្អីគេអាអៃដខាងក្រោមហ្នឹងវាអត់យល់សូមនិមន្តបញ្ជាអេអនុថែមកសួរអៃដខាងក្រោមរបស់ខ្ញុំកណាអេមិនហ៊ានឆ្លើយទេញោមហើយញោមពិភាក្សាខ្លួនឯងទៅឯដខាងក្រោមរបស់អាត្មានឹងអីគេហើយមិនហ៊ានឆ្លើយទេអនុថែអនុថែគិតខ្លួនឯងទៅប៉ុណ្ណឹងចោអនុថែបើឯដខាងក្រោមខ្ញុំកណាជើងកំពុងចុកដែរហើយនឹងនឹងឯដខាងក្រោមស្អីទេអរប្រគុណណាស់ឯដខាងក្រោមនេះបានចំជាអ្នកសំនួនវោហាមែនចេះពាក្យថ្មីមួយទៀតហើយចេះពាក្យថ្មីមួយទៀតហើយញោមណាពាក្យអៃដលខាងក្រោមញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកខ្មែរអីគិតថាអាចញាតញោមអាចស្ដាប់តទៅទៀតបានអត់ញោមបើថាមិនបានអាចចប់ញ៉េបន្តិចទៅទៀតទៅចុះខ្ញុំណាមិនដែលបានជួបគ្នាមិនដែលបានមកមកម្ដងសំដែងជំនួសអាពេលមិនបានមកមុននោះខ្ញុំញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកយើងចាប់ផ្ដើមបង្កើតក្រុមជំនុំទើបនឹងធ្វើបានមកក្បាលសម័យអាណានិគមបារាំងស្រាប់តែមានបារាំងមួយមកសុំមើលមកសុំមើលឃើញយីអស់ចាមកឡេះខ្មែរយើងបើគិតមើលទៅ
ល្បីជាងគេពេញពិភពលោកមកពិភពលោកទាំងអស់គ្មានប្រទេសណាហ៊ានប្រែប្រត្រៃបីដកមុនគេទេមានតែខ្មែរយើងទេពីសម័យស្ដេចរុទ្រៈវរ្ម័នមាននិយាយថាខ្មែរយើងប្រែប្រត្រៃបីដកឲ្យចិនទៀតផងនោះច្រឡងជាអសរចិនឲ្យទៀតប៉ុន្តែសម័យនេះមានលឺតំណឹងថាប្រែប្រត្រៃបីដកនឹងច្បាស់លាស់មុនគេល្បីណាស់ខ្ញុំណាប្រទេសណាក៏ហ៊ានធ្វើដែរប្រទេសខ្មែរយើងធ្វើប្រាសាទអង្គរអត់មានទៅចម្លងពីណាមកទេអញ្ចឹងខ្មែរយើងបកកើតរបស់ខ្លួនយើងរកឃើញឡើងគៀបលើដើមថ្នោតបានទឹកយកមកធ្វើស្គរទៀតមិនដឹងជាពិសោតអាម៉េចបើមួយនៅដីមួយនៅលើចុងឈើអញ្ចឹងខ្មែរយើងមិនធម្មតាអាប់អាប់ទុកប្រមាណយុប្រមាណថ្ងៃយកមកហូបកើតដូចពហុដូចម៉ាំរបស់ស្អុយគួរតែបោះចោលគេធ្វើហូបកើតអញ្ចឹងខ្មែរយើងនេះអត់មាន delay អត់មានហួសកាលកំណត់អីទៀតណែអញ្ចឹងខ្មែរយើងបរិបូរដោយអ្នកប្រាជ្ញណាពីដើមប៉ុន្តែអកុសលដោយសារសង្គ្រាមច្រើនពេកទៅបានយើងបាត់បង់ឥឡូវញោមញាតដាក់សិភៅធរហ្នឹងគឺដើម្បីពង្រឹងពូជអ្នកប្រាជ្ញឡើងវិញព្រោះអ្នកប្រាជ្ញមិនដែលកើតមកប្រាជ្ញឯងទេតលតរៀនសិនហើយរៀនពីណារៀនពីសិភៅចំណេះវិជ្ជានៅក្នុងសិភៅអ្នកប្រាជ្ញចេញពីកាពីចេញពីសិភៅហ្នឹងឯងបើចេញទៅពីសាលាអញ្ចឹងសិស្សចេញពីសាលាហ្នឹងទៅ1000អ្នកប្រាជ្ញទាំង1000ហើយអត់ទេមកសាលាមានប្រាជ្ញមួយប្រាជ្ញពីរដោយសារអ្នកហ្នឹងអាសាស្រាវជ្រាវណាណាចង់คลายខ្លួនទៅជាបញ្ញវន្តមើលសិភៅចប់1200ក្បាលទៅបញ្ញវន្តហើយហើយញាតិញោមមើលគ្រប់នៅតែបាន1200ក្បាលទៅបញ្ញវន្តហើយបត្រៃបីដកទៅ110ក្បាលហ្នឹងញោមណាតែយើង1200ក្បាលយូរដែរញោមមកឲ្យស្រាប់តែប្រាំងហ្នឹងឃើញតែធ្វើបានមួយក្បាលអស់ចាប្រាំងសុំធ្វើបន់ឆ្លងមុនគេទៅមួយក្បាលសោះធ្វើបន់ឆ្លងមុនគេដល់តែពេលធ្វើបានចប់សពគ្រប់ទៅបកប្រែចប់ហែមកចប់យកទៅដាក់ប៉ារីសមានលោកសង្ឃនៅប្រទេសដទៃទៀតតាំងពីប្រទេសសេរីលង្កាប្រទេសភូមាប្រទេសអីគេឆ្ងល់ទេអីជាប្រទេសកម្ពុជាហ្នឹងនៅឯណាមើលក្នុងផែនទីហ្នឹងມັນនឹងឃើញផងហ៊ានប្រែប្រត្រៃបីដកដាក់ជាភាសាខ្លួនឯងផងបល័យផងអីក៏ខ្លាំងម្ល៉េះណែគេចង់ដឹងអញ្ចឹងរហូតដល់ពិភពលោកគេរកឃើញប្រទេសខ្មែរយើងគេចម្លងប្រត្រៃបីដកខ្មែរយើងដាក់នៅបណ្ណាល័យគ្រប់ប្រទេសទាំងអស់ញោមណាហើយយើងកំពុងប្រែសបាយរីករាយហើយធ្វើអធិកថាតទៀតវាស្រាប់តែសង្គ្រាមផ្ទុះពីឆ្នាំ70ដល់75អតេវ៉ាងវាដាក់អេសសងអងបាញ់ផ្លោងដាក់មកយើងហ្នឹងក៏វាបាក់បែកគ្នាស្លាប់អីខ្លាយខ្លះស្រាប់តែពី75ដល់79អង្គមង្គលទៀតបត្រៃបីដកគេដុតចោលចឹងខ្ទេចនៅសល់ខ្លះគេហែកជក់គេហែកអីវត្តអារាមខ្លាយទៅជាទ្រុងជ្រូកខ្លាយទៅជាព្រៃរហោឋានសពបែបយ៉ាងស្រាប់តែបែក79មកគេបើកឲ្យមានសាសនារណៈសេសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះមកវិញឲ្យយើងមានសិទ្ធិកាន់ពុទ្ធសាសនារមមើលប្រត្រៃបិដកក្នុងស្រុកខ្មែរទៅបានអពាក់កដាលបានអស់ពាក់កដាលបានទៅជប៉ុនណោះនៅប្រទេសជប៉ុនគេមានគ្រប់បានបោះពំពីជប៉ុនមកវិញអង្គការជំនួយជប៉ុនឈ្មោះតូអង្គការសូតូស៊ូនិងអង្គការរីសូកូសេកៃជួយបោះពំផ្សព្វផ្សាយចែកពេញស្រុកខ្មែរនឹងទៀតនៅតែវាមិនគ្រប់នៅតែវាមិនគ្រាន់នៅមានវត្តខ្វះខាតដូចវត្តនឹងខ្វះខាតអញ្ចឹងបានញោមម្ចាស់បុណ្យនឹងក៏លើករមមើលកន្លែងខ្វះចន្លោះឃើញគាត់នាំគ្នាធ្វើដាក់នៅកន្លែងវត្តនឹងអញ្ចឹងទៅរួចអានិសង្ឃអាម៉េចបើយើងនិយាយពីធម្មទាននិងអមិសទានលោកថាអ្នកឲ្យអមិសទាននឹងប្រគេនចង្ហាន់ដល់ប្រសង់ប្រពុតបច្ចេកពុតគង់ត្រួតគ្នាតាំងពីដីរហូតព្រមលោកច្រើនប៉ុណ្ណឹងយកជាពរឲ្យលោកដូចបដោជែកទៅប្រគេនគេថានៅតែបានបន់តិចជាងអ្នកធ្វើធម្មទានមកគេថាពីគេថាទៀតអញ្ចឹងធម្មទានបានបន់ច្រើនជាងបើយើងនិយាយតាមទស្សនៈវិជ្ជាលោកខុងជឺគេថា
ស៊ូបង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំទៅស្ទូចត្រីឲ្យមនុស្សពេលព្រោះបើស្ទូចឲ្យវានៅតែស្ទូចឲ្យរហូតតបង្រៀនវាចេះខ្លួនឯងទៅវាចេះស្ទូចខ្លួនឯងខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅគ្រាន់បាយជាងថាដាំបាយឲ្យកូនហូបព្រះពុទ្ធសាសនាថាធម្មទានឈ្នះអស់អាមិសទានមានន័យថាបង្រៀនគេឲ្យចេះអញ្ចឹងអ្នកឲ្យធម្មទានឈ្នះអស់ទានទាំងពួងដែលមនុស្សដឹងគុណឪពុកដឹងគុណម្ដាយមានការងារមានអីនឹងដោយសារអីអ្នកឲ្យធម្មទានឈ្មោះថាឲ្យគេល្អឲ្យគេខ្លាយជាមនុស្សកតញ្ញូឲ្យគេបានចេះដឹងឲ្យគេមានទ្រព្យសម្បត្តិឲ្យគេមានការងារឲ្យគេបានឋានសួគ៌ឲ្យគេបាននិព្វានឲ្យគេមានបញ្ញាហើយឲ្យរបៀបម៉េចឥឡូវញោមចាំមើលអាត្មារំគាយគេមករៀនសូត្រចេះដឹងពីកពីញោមស្រាប់តែគេទៅចោះទៅចេញទៅគេធ្វើការងារមន្ត្រីរាជការមានយសមានស័ក្តិដូចជាដេជោដាំតិនដេជោមាសដែលរៀនចេញដេជោមាសដែលរៀនចេញពីពុទ្ធសាសនាដែរហ្នឹងដោយសារអីយសលៀបយសទាំងអស់ហ្នឹងដោយសារអីដោយសាររៀនពីកពីបត្រៃបីដករៀនពីសិភៅញោមអញ្ចឹងយសស័ក្តិហ្នឹងញោមម្ចាស់សិភៅអ្នកឲ្យគេគេរៀនសូត្រចេះដឹងគេត្រឡប់ទៅវិញទៅរកស៊ីចំនួនជួញប្រែខ្លាយជាអ្នកមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងបានពីណាមកញោមអ្នកម្ចាស់សភៅនឹងអ្នកឲ្យគេព្រោះគេរៀនមានចំណេះចេះដឹងគេរៀនសភៅនឹងគេចេះធម៌អាគោរពដឹងគុណពុកដឹងគុណម៉ែខ្លាយជាកូនកតញ្ញូខ្លាយជាមនុស្សល្អក្នុងសង្គមជាតិអាសេចក្តីល្អនឹងបានពីណាមកម្ចាស់សភៅនឹងអ្នកឲ្យគេគេខំដឹងគុណម៉ែដឹងគុណឪគេធ្វើបុណ្យជូនម៉ែឪគេនាំគ្នាទៅឋានសួគ៌ទាំងវងទាំងវងហ្នឹងទៅឋានសួគ៌ហ្នឹងដោយសារណាណាម្ចាស់សភៅអ្នកឲ្យគេទៅឋានសួគ៌ហើយគេខំស្ដាប់ធម៌រៀនធម៌បប្រតិបត្តិរស់លួនចេញពីទុក្ខបានទៅព្រះនិព្វានហ្នឹងដោយសារណាណាម្ចាស់សភៅអ្នកឲ្យគេទៅនិព្វានហ្នឹងហើយអ្នកឲ្យទានបត្រៃ3ដកអញ្ចឹងបានក្នុងគម្ពីរខ្លះលោកពោលថាអ្នកឲ្យទានបត្រៃ3ដកហ្នឹងយើងគិតថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះច្រើនណាស់បានកើតជាចវាយស្រុកចវាយឃុំចវាយខេត្តមន្ត្រីរដ្ឋមន្ត្រីជាស្ដេចបូជាបធមមានបញ្ញាបូជាប្រសង់មានទ្រព្យធនប៉ុន្តែគេថាកសាងប្រពុតបានអានិសង្ឃយ៉ាងហ្នឹងបើភាពបត្រៃ3ដកអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គរួចមតួហ្នឹងអសរប្រមាណតួទៅប្រពុតមិនដឹងប្រមាណអង្គទេណាញោមណាខ្លះថាកសាងពហិ 84,000 ទៀតនោះនៅតែមិនស្មើនឹងអានិសង្ឃធម្មទានផងអញ្ចឹងធម្មទាននេះធ្វើឲ្យគេភ្លឺស្វាងធម្មទានធ្វើឲ្យពិភពលោកបានសុខសន្តិភាពធម្មទានធ្វើឲ្យមនុស្សយើងចប់សង្គ្រាមធម្មទានធ្វើឲ្យយើងបានឋានសួគ៌ធម្មទានធ្វើឲ្យយើងចេះស្រឡាញ់គ្នាធ្វើឲ្យយើងលែងខ្វាក់លែងខ្វាន់លែងខ្វង់លែងទៅនរកផែតដោយសារពុនលឺពុទ្ធសាសនាគឺផ្សាយចេញពីធម្មទានតាមរយៈបត្រៃ3ដកហ្នឹងអញ្ចឹងអានិសង្ឃអ្នកឲ្យគេបានសុខចម្រើនហ្នឹងអាអានិសង្ឃហ្នឹងត្រឡប់មកបានខ្លួនយើងហ្នឹងយើងហ្នឹងវាសបោមានបញ្ញាយើងតាមពូជបញ្ញាសបោចំណេះឲ្យទៅដល់អ្នកដតីឲ្យគេបានសុខយើងសបោសេចក្តីសុខឲ្យគេបានទ្រព្យយើងសបោទ្រព្យបានមកខ្លួនយើងនឹងឯងពពុទ្ធិស័កនៃយើងជាតិមួយឈ្មោះសទ្ធោទនៈឈ្មោះសទ្ធត្ថអញ្ចឹងដែរញោមពពុទ្ធិស័កនៃយើងបានជាវកពីបត្រៃ3ដកហែដាក់វត្តដតីកាលពីប្រពុតពីបុរាណបានព្រះអង្គកើតឡើងមានបញ្ញាភ្លឺថ្លារស់រស់ជាតិរហូតបានត្រាស់ជាប្រពុតនឹងក៏អានិសង្ឃធម្មទានដែរព្រះសារីបុត្រដែលប្រកែកចាំណាស់នឹងក៏អានិសង្ឃធម្មទានដែរសត្វតអ្នកធ្លាប់ជួយជាសត្រាជួយជាប្រដាប់ការពារសត្រាប្រដាប់ចាសត្រាមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែសំដែងមិនអស់ទេហើយបើចង់បានដឹងសេចក្តីនឹងឲ្យច្បាស់
មានតែផ្លូវមួយយ៉ាងទេគឺរតនាប្រគុណម្ចាស់មហាថែនឹងឲ្យសំដែងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបានបកស្រាយមកល្មមស្ដាប់បានហើយអំពីបញ្ហាអានិសង្ឃឥឡូវនេះដើម្បីបន្ធូរបន្ថយការហត់នឿយរបស់អនុថែខ្ញុំបករណានឹងជួយជួយចូលរួមបន្តិចប៉ុន្តែសង្ឃឹមថាអនុថែបន្ទាប់ពីសម្រាកទៅមើលกระดาษនេះអនុថែរង្វាន់លោកតាអាចារ្យហ្នឹងគាត់ទៅសេមកហើយខ្ញុំបករណាជួយរំលែកសេចក្តីទុក្ខអនុថែហើយហុចกระดาษនឹងមកឲ្យកណាវិញចាំកណាសួរញាតិញោមរឿងអានិសង្ឃរបស់អ្នកដែលកសាងអធកថាក្តីប្រត្រៃបេដកក្តីនេះនៅក្នុងគម្ពីរពុទ្ធសាសនាលោកសំដែងថាបានអានិសង្ឃនឹងច្រើនមិនអាចនឹងករណីបានទេនឹងច្រើននោះមហាច្រើនណាស់ដោយសារអីដោយសារតែថាព្រះធម៌ក្តីព្រះវិន័យដែលព្រះពុទ្ធទ្រង់ត្រាស់ប្រកាសសំដែងមកនេះមានតម្លៃកាត់ថ្លៃមិនបានទេដែលព្រះអង្គទ្រង់បានកសាងរហូតទៅដល់អស់80000 4អសង្ខៃកំរៃ100000កាប់តម្រាំនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាពុទ្ធវចនៈទាំងអស់នេះមុននឹងព្រះអង្គបរិណិព្វានបានផ្ដាំនឹងអានន្តណោះណហន្តទាទេភីកវេអាមន្តយាមិវោភីកវេខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាបានន័យថាមនាលភិក្ខុទាំងឡាយណហើយឥឡូវនេះតថាគតដាស់ទឿនអ្នកទាំងឡាយឲ្យបានដឹងសង្ខារធរទាំងឡាយកើតឡើងហើយនៅវិនិច្ឆ័យទៅវិញជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទបានន័យថាធរដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយឲ្យយើងទាំងអស់គ្នានឹងឯងគោរពប្រតិបត្តិសិក្សាតាមនឹងឯងយកឧបនិស្ស័យទៅរៀងខ្លួននឹងទៅដូចជាមកកន្លែងទៀតព្រះអង្គទ្រង់សម្ដែងថាយូព្រះអង្គទ្រង់សម្ដែងថាព្រះធរឯណាដែលតថាគតសម្ដែងហើយវិន័យឯណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយព្រះធម៌និងព្រះវិន័យនោះជាសាស្តារបស់យើងហើយបានព្រះអង្គទ្រង់សម្ដែងអំពីអានិសង្ឃដែលនៅក្នុងកាលនោះព្រះសារីបុត្រដែលញាតិញោមល្បីថាជាអ្នកមានបញ្ញាឆ្លៀសវៃនោះសារីបុត្រមានបញ្ញាណាស់ប៉ុន្តែលោកនៅតែមានការងឿងឆ្ងល់អំពីអ្នកធ្វើនៅធម្មទានអំពីអ្នកធ្វើធម៌ឬក៏ធ្វើទានអ្វីដែលបានអានិសង្ឃច្រើនទៅទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើបុគ្គលកសាងនៅពុទ្ធវចនៈមានកម្ពីធរអាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមានបត្រៃបេដកអីហ្នឹងជាដើមតើបុគ្គលនោះបានអានិសង្ឃបានបុណ្យកុសលយ៉ាងណាដែរបានប៉ុន្មានដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមនាលសរីបុត្ររឿងបុគ្គលអ្នកកសាងបត្រៃបេដកធរអាសខាវិន័យដែលប្រពុតពីបុរាណបានសម្ដែងមកនេះបានអានិសង្ឃមិនអាចនឹងករណីបាននោះទេបធរដែលតថាគតសម្ដែង84000បឋមខណ្ឌនេះកុំថាឡើយទាំង84000បឋមខណ្ឌសូម្បីតែមួយតួអក្ការៈក៏បុណ្យកុសលនឹងរាប់មិនបានប្រមាណមិនត្រូវពីព្រោះថាក្នុងកាលនោះកាលតថាគតកើតជាតកូលកើតជាតកូលអាមាតនោះកើតជាអាមាតនឹងបានកសាងទិញនៅសិភៅមួយក្បាលប្រគិនព្រះសម្មាសម្ពុទ្ធចំនួនមុនដល់តែប្រគិននៅសិភៅនឹងទៅបានប្រពុតនោះព្យាករឲ្យអាមាតនឹងណាញោម
ថាអនាគតជាទៅអាមាត្យនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គទ្រង់ព្រះនាមថាសមណគោតមណែអាស្រ័យដោយសារឧបនិស្ស័យកសាងនៅកម្ពីពុទ្ធវចនៈនឹងឯងអញ្ចឹងបានន័យថាយើងកសាងបន្តិចបន្តួចបានអានិសង្ខច្រើនឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមបន់ថែមទាំងប្រត្រៃបេដក110ក្បាលហើយរួមទាំងអធកថាបន្ថែមទៀតញោមអញ្ចឹងបានបន់បានកសលច្រើនណាស់ហើយនៅក្នុងនោះលោកបានបញ្ជាក់ថាបុគ្គលដែលធ្វើនឹងអនាគតជាទៅរមែងកើតនៅក្នុងនឹងស្លាយទៅជាស្ដេចចក្រពត្តិត្រាធិរាជអស់840កាប់840កាប់ហ្នឹងនៅក្នុងនោះបញ្ជាក់អញ្ចឹងហើយលោកថាមួយក្នុងមួយកាប់មួយកាប់ហ្នឹងมันអាចនឹងរាប់បានទេមួយកាប់ហ្នឹងគេហៅថាប្រៀបធៀបណាញោមมันរាប់បានទេមួយកាប់ហ្នឹងបើអ្នកកលែងខ្លះគេថាឲ្យយកក្របស្ពៃហ្នឹងមករាយនៅផ្ទៃផែនដីមកយោច4ជ្រុងយកក្របស្ពៃហ្នឹងឯងមករួយមកក្របមកយោច4ជ្រុងទៅហើយក្នុង1ឆ្នាំឲ្យទេវតាចុះមករើសមកក្របយកទៅហើយកណ្ដោលឆ្នាំក្រោយមករើសមកក្របទៀតតាល់តែរើសក្របស្ពៃអស់បាទដីមកយោច4ជ្រុងហ្នឹងអាហ្នឹងបានស្មើនឹងមើលកាប់អាហ្នឹងគេប្រៀបធៀបហើយប្រៀបធៀបមួយទៀតថាផែនថ្មកម្រាស់4មួយយោច4ជ្រុងហើយក្នុងមួយឆ្នាំឲ្យទេវតាចុះយកអំបោះហ្នឹងមកបោះមកខ្វាច់អញ្ចឹងទៅហោះឡើងទៅលើបាត់ទៅឆ្នាំក្រោយមកបោះថែមមកខ្វាច់ទៀតបោះតាល់តែសឹកថ្មហ្នឹងឲ្យរិចឲ្យអស់បានស្មើនឹងមួយកាប់ហើយដល់ទៅពេលឥឡូវនេះដល់តែពេលអានិសង្ឃហ្នឹងបាន8400កាប់ហ្នឹងអាហ្នឹងច្រើនប៉ុណាទៅញោមបើសិនជាមកកាប់ហ្នឹងវាប្រហែលនឹងទៅហើយអញ្ចឹងច្រើនណាស់ហើយដល់តែពេលអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាអស្ចារ្យដែរញោមហើយមួយទៀតអានិសង្ឃមួយទៀតនឹងคล้ายទៅជាស្ដេចទេវរាជដែលហៅថាទេសរាជបានដឹងជាស្ដាច់នឹងយ៉ាងម៉េចទេញោមនៅក្នុងកាពីនោះអាត្មាវាមិនបានសិក្សាច្បាស់លាស់ដែរណាណាគេដាក់ថាទី1ហ្នឹងស្ដាច់ចក្រពត្តិត្រាធិរាជទី2ស្ដាច់ទេសរាជនឹងឯងស្ដាច់ទេសរាជហ្នឹងគ្រប់គ្រងនឹងឯងបាន9អសង្ខ័យហើយញាតិញោមដឹងហើយពាក្យថាអសង្ខ័យហ្នឹងលោកឲ្យទៅសេលេខ1ហើយដាក់លេខ0ហ្នឹង140 0ហើយនឹងឯងស្មើ100អសង្ខ័យដល់ទៅពេល90អសង្ខ័យមិនដឹងជាយ៉ាងណាញោមវាច្រើនហ្នឹងវាហួសច្រើនទៅហើយអាហ្នឹងអានិសង្ខហើយដល់ទៅពេលនោះទៀតក្នុងនោះលោកសម្ដែងទៀតថាបន្ទាប់អំពីស្ដេចទេសរាជហ្នឹងហើយនឹងបានទៅជាស្ដេចព្រាហ្មណមហាសាលកើតនៅក្នុងព្រាហ្មណមហាសាលហ្នឹងមានសម្បត្តិរួមទាំងមានប្រាជ្ញាឆ្លៀសវៃនឹងឯងអស់9អសង្ខ័យទៀតបន្ទាប់អំពីសាព្រាហ្មណមហាសាលហើយកើតនៅក្នុងកហបតីមហាសាលទៀតហើយបន្ទាប់អំពីកហបតីមហាសាលហើយទៅកើតនៅក្នុងទេវលោកទាំង6ជាន់មានចាតមហារាជកាតាវតឹងយាមាតុសិតាបរិណមិតវសវតីហ្នឹងអស់9អសង្ខ័យទៀតហើយដល់ទៅពេលចុកតិអំពីទេវលោកទាំង6ជាន់នោះបានមកកើតក្នុងឋានមនុស្សយើងនេះឯងជាអ្នកសម្បូរទៅដោយប្រាជ្ញា
កើតក្នុងតកូលខ្ពស់ជាអ្នកបរិបូរទៅដោយបុណ្យកុសលជាអ្នកចូលចិត្តស្រឡាញ់បុណ្យស្រឡាញ់កុសលជាអ្នកប្រកបទៅដោយចិត្តសមាទិដ្ឋិនិងអាស្រ័យដោយសារតែបុគ្គលនោះបានកសាងនៅគម្ពីរធម៌អាសិក្ខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងអានិសង្ឃហ្នឹងច្រើនណាស់ញោមប៉ុន្តែរឿងច្រើនរឿងតិចហ្នឹងញាតិញោមវាស់វាស់ចិត្តខ្លួនឯងផងញោមណាអាហ្នឹងដូចជាយើងធ្វើស្រូវអញ្ចឹងឧទាហរណ៍ថាមហិច្ឆតាហ្នឹងបាន5តោនអាណាមហិច្ឆតាហ្នឹង5តោនល្អប៉ុន្តែមិនប្រកបថាធ្វើស្រូវមហិច្ឆតា5តោននេះបើជួនកាលហ្នឹងយើងមិនបានថែរសាដាក់ជីដាក់ទឹកអីវាចុះមកក្រោមហ្នឹងវាក្រោម5តោនហ្នឹងវានៅតែ2តោន3តោនអីអញ្ចឹងក៏មានដែរយ៉ាងណាបុណ្យកុសលរបស់យើងក៏អញ្ចឹងយើងវាស់ស្ទង់យើងទៅតាមចេតនាទាំង3មានបព្វចេតនាមញ្ជនៈចេតនានិងអបរចេតនាឬក៏ហៅថាអបរាបរចេតនាបើយើងមុនធ្វើក៏ជ្រះថ្លាពេលកំពុងធ្វើនឹងក៏រីករាយជ្រះថ្លាពេលធ្វើរួចហើយក៏មិនស្ដាយក្រោយនៅតែជ្រះថ្លាទៀតអាហ្នឹងពេញត្មងហើយសម្បត្តិដែលអាត្មាបានសម្ដែងហ្នឹងញាតញោមសង្ឃឹមញោមទុកចុះប្រកាសជាបានញោមខានទេអត់បានអាត្មាទេញោមណាហ្នឹងហើយបានញោមអ្នកធ្វើនឹងឯងឥឡូវនេះអនុត្តថែប្រហែលជាប្រហែលជារៀងស្រួលខ្លួនតែហើយអនុថែនឹងឲ្យសូមអធិប្បាយស្រាយនៅសំណួរសេចក្តីរបស់លោកតាអាចារ្យហ្នឹងគាត់បានសួរនឹងហើយសូមបញ្ចប់នៅបទទេសនាជូនពរញាតិញោមបន្ថែមហើយខ្ញុំបករណាសូមលាមុនហើយសូមនិមន្តអរតនីនិមន្តកណាអបគុណណាស់អាចនិមន្តចុះទៅមុនក៏បានដែរញោមញាតិពុទ្ធបរិស័ទថ្ងៃនឹងបានជួបហើយជួបសម្ដីថ្មីប្រហោះរបស់ព្រះគ្រូភ្នំកងរៃកំពង់ឆ្នាំងនេះធ្លាប់តាំងសិលនៅភ្នំកងរៃនឹងវិជាគុណពេញប្រកាយយាមកបច្ចេកមិនចេះអស់សតញ្ញាញោមធ្វើស្រូវមហិច្ឆតាឯណាបាន5តោនដឹងខ្ទេចញោមញាតនៅស្រុកនេះព្រះគោញោមដឹងគោស្រុកយើងចាញ់គោកំពង់ឆ្នាំងនេះចាញ់ដាច់ទេមកគោខាច់កំពង់ស្ពឺអត់ចេះពាក់ស្បែកជើងទេគោកំពង់ឆ្នាំងចេះពាក់ស្បែកជើងបើញោមមិនជឿទេចាំមើលថាទេដឹកមកមានខ្អមមានចក្រានណេញអណោមកហ្នឹងអត់ទៅមើលគោពាក់ស្បែកជើងបកាយអាគោកំពង់ឆ្នាំងហើយប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់អញ្ចេះចង់សួរបន្តិចឮថាញោមញាតធ្វើស្រូវមហិច្ឆតាបាន5តោនខាងព្រៃវែងសពថ្ងៃគេល្បីពូជស្រូវណាំបងអាហ្នឹងគេថាផ្លែដូចគេក្រាលប៉ុន្តែមានស្រូវមួយបែបនោះពូជតែ3កតាំងទេប៉ុន្តែមនុស្សហូបបានច្រើនគ្នាមើលចង់សួរមកសនួរហ្នឹងតើស្រូវអីគេប្រគុណម្ចាស់លោកបងញោមអនុថែបកមកឲ្យខ្ញុំកណាសុំលីឥឡូវអត់ព្រមទៀតបកមកសួរមកសំនួរស្រូវ3កតាំងហើយធ្វើបានប្រមាណហើយអត់ស្គាល់កតាំងផងនឹងកតាំងអីផងអនុថែសុំប្រគិនសំនួរម្ដងទៀតស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែឆ្លើយខុសអត់មានរង្វាន់ទេស្រូវនឹងតែ3កជើឬ3ល្អីទេប៉ុន្តែមនុស្សនឹងហូបបានច្រើនណាស់ពូជស្រូវនឹងពូជចម្លែកតើពូជស្រូវអីសូមនិមន្តឆ្លើយនោះពូជស្រូវអីបើឆ្លើយត្រូវបានរង្វាន់
បីល្អីបីកជើប៉ុន្តែមនុស្សគ្រប់គ្នានឹងបរិភោគមិនចេះអស់ប៉ុន្តែមុនឆ្លោយប្រដំណេកនវ័នអនុថែមានអីទេកែវចានអីក្បាក់អីហ្នឹងនិមន្តឆាន់យោអនុថែហើយលោកថាអីនឹងពូជអីញោមហ៎ញាតញោមណាដឹងបច្បោះប្រយងអាត្មាផងហ៎ញោមហ្នឹងហើយបើស្រូវ3កជើ3កតាំងហើយបរិភោគហ្នឹងមិនចេះអីមិនអស់សោះស្រូវអីអាហ្នឹងប្រហែលជាស្រូវសលៃឯដឹងហ៎ញោមហ៎ឆ្លោយស្រូវសលៃអនុថែស្រូវសលៃក៏មិនមែនស្រូវសំឡៃក៏មិនមែនស្រូវគោក៏មិនមែនដែរហើយមិនមែនផ្កាខ្ញីមិនមែនសមាលីមិនមែនរំដួលដោដីមិនមែនស្រូវថ្មបាឡាផ្ដៅបាក់រត់ឬក៏កៅ262អីទេអត់ទេសូមនិមន្តឆ្លោយម្ដងទៀតលោកញោមមែនស្រូវអីទេអនុថែមេរាប់អរោស្រូវបើមិនមែនស្រូវហុកប្រមាណហុកប៉ុណ្ណីទេមើលស្រូវអីឥឡូវស្រូវខ្សាយមែនស្រូវខ្សាយក៏មិនមែនស្រូវតណើបដែរលោកមែនស្រូវខ្សាយមិនមែនស្រូវតណើបស្រូវអីទៅញោមអើយហ ோம் ឃើញតែអនុថាឲ្យតល់ហើយគ្មានបានវាន់ទេសឡប់នៅទឹកទី2អត់ចាំបាច់អាបិតរាប់5ស្វ័យប្រវត្តិសឡប់ឯងស្រូវ3កតាំង3កជើសំសួរមន្តីទីនេះសួរកូននាងខាងក្រុមអាកជើកជើហ្នឹងភាសាបាលីគេថាម៉េចបីដក3ដកប្រែមកខ្មែរថាម៉េចញោមប្រែថាកជើ3ដកហ្នឹងប្រែថាកជើកច្រែងប្រែថាល្អីហើយអាល្អីហ្នឹងຕົកអីបើ3ដកប្រែថាកជើប្រែថាល្អីប្រែថាកច្រែងកជើហ្នឹងຕົកអីធម្មតាខ្មែរយើងតែកជើຕົកស្រូវហើយប៉ុន្តែពូជស្រូវខ្មែរយើងពូជស្រូវហូបតែមួយឆ្នាំអស់ពូជស្រូវព្រះហូបមួយយោមកទេអញ្ចឹងព្រះអង្គបានទុកពូជស្រូវឲ្យយើង3កជើនោះគឺស្រូវវិន័យមួយកជើស្រូវប្រសូតមួយកជើស្រូវអភិធម្មនឹងមួយកជើញាតញោមណាខ្វះពូជយកទៅមកខ្ចីពូជពីនឹងប្របាសយកពីវត្តនឹងទៅដាំពេញផ្ទះពេញស្រុកពេញភូមិហូបមិនអស់ទេហូបរាល់រាល់ជាតិហ្នឹងហើយស្រូវព្រះពូជស្រូវព្រះទេស្រូវព្រះញោមណាអរគុណណាញោមញាតបានសួរសំណួរក្នុងទីនេះប្រគេនពរប្រគុណម្ចាស់ឲ្យល្បន់រហូតពីមុនទេកម្ចៅទំនេរថាព្រះធរទាំង84000ធម្មខណ្ឌហ្នឹងគេរាប់អាម៉េចបានដឹងថាមកធម្មខណ្ឌគេចង់សួរមហាថែវិញឆ្លោតតាឥឡូវហ្នឹងញោមពាក្យធម្មខណ្ឌនិងកថាខណ្ឌដូចគ្នាពាក្យធម្មខណ្ឌនិងកថាខណ្ឌបើញោមមិនស្ដាប់តន់ស្ដាប់អត់យល់ទេអញ្ចឹងញោមចាំមើលអាត្មាឧទាហរណ៍ឧទាហរណ៍កថាខណ្ឌមុនយើងនិយាយពីដើមត្នោតដើមត្នោតមានកពស់អញ្ចេះស្លឹកអញ្ចេះផ្លែវាមកអញ្ចេះគេយកមកធ្វើអីធ្វើអីចេះចប់ដើមត្នោតខណ្ឌមួយចោះបន្ទាត់និយាយពីដើមកម្ដងអញ្ចឹងអាដើមត្នោតមិញហ្នឹង10 20បន្ទាត់មិនសំខាន់ទេសំខាន់ចប់ពីដើមត្នោតមកចូលដើមកោអញ្ចឹងដើមត្នោតសុទ្ធហ្នឹងគេហៅមកកថាខណ្ឌដល់មកចូលដើមកោនិយាយពីដើមកោនឹងដើមកោនឹងជាដើមណាពីតូចសំណុកដាំចេះចេះមកផ្លែវាគេយកធ្វើខ្នើយធ្វើអីចឹងមក
ហើយចុះបន្ទាត់មកប្រជាជនចូលចិត្តដាំដើមកោដើម្បីឲ្យខំទៅចប់ពីរឿងដើមកោហ្នឹងគេនិយាយពីស្រូវម្ដងអញ្ចឹងអាប្រយោគមួយនិយាយពីដើមកោប្រយោគមួយនិយាយពីស្រូវអត់តាក់ទងគ្នាទេអាហ្នឹងកថាខណ្ឌដោយខ្លួនដើមកោមកកថាខណ្ឌដើមត្នោតមកកថាខណ្ឌស្រូវមកកថាខណ្ឌក្នុងកថាខណ្ឌនិងធម្មខណ្ឌហ្នឹងមានឃ្លាធំធំនឹង3ប្រយោគធំទី1គឺប្រយោគមេប្រយោគមេហ្នឹងគឺប្រយោគក្តោបរួមណាញោមឧបមាថាដើមត្នោតជារុក្ខជាតិដោះនៅស្រុកខ្មែរអាហ្នឹងប្រយោគមេដើមត្នោតជារុក្ខជាតិដោះនៅលើដីខ្មែរហើយប្រយោគលំអិតប្រយោគទី2ប្រយោគលំអិតដើមត្នោតជាដើមមានរាងមូលមានពណ៌អញ្ចេះស្លឹកអញ្ចេះអញ្ចេះអាហ្នឹងលំអិតពីរឿងដើមត្នោតហ្នឹងប្រយោគលំអិតប្រយោគមួយទៀតគឺប្រយោគគ្រប់គ្រងប្រជាជនខ្មែរចូលចិត្តទឹកបានផលប្រយោជន៍ពីដើមត្នោតគេស្រឡាញ់ចូលចិត្តដាំដើមត្នោតអាហ្នឹងគេគ្រប់គ្រងដើមត្នោតអញ្ចឹងក្នុងកថាខណ្ឌឬធម្មខណ្ឌមួយមួយមានប្រយោគ3គឺប្រយោគមេប្រយោគលំអិតនិងប្រយោគគ្រប់គ្រងអញ្ចឹងក្នុងពេលណាយើងនិយាយពីស្អីមួយចប់នឹងហៅមកកថាខណ្ឌហើយឥឡូវដូចយើងនិយាយពីសាលានិយាយពីសាលាចប់បានយើងលែងនិយាយពីសាលាយើងនិយាយពីពហិម្ដងអាហ្នឹងចប់មកកថាខណ្ឌធម្មខណ្ឌដូចគ្នាចឹងដែរយើងនិយាយពីសិលសិលនឹងមានសិល10មានសិល5មានសិល8ណាអ្នកធ្វើសិលទៅនរៈអ្នកទៅឋានសួគ៌អ្នកដាច់សិលទៅនរៈទៅអីអល់អស់មកសិលនឹងចប់ទៅមកប្រយោគទី1ទី2ឯហ្នឹងជាប្រយោគមេជាប្រយោគគ្រប់គ្រងប្រយោគលំអិតរឿងសិលហ្នឹងអាហ្នឹងនៅតែក្នុងកថាខណ្ឌមួយដែរទេនៅក្នុងធម្មខណ្ឌដែរទេដល់តែចប់ពីសិលឡើងនិយាយឲ្យចូលទៀនម្ដងហ្នឹងគេហៅមួយធម្មខណ្ឌធម្មខណ្ឌនិយាយពីសិលដល់ហើយនិយាយពីទៀននិយាយពីក្នុងទៀននឹងលំអិតពីទៀននឹងទៀតហើយគ្រប់គ្រងពីទៀននឹងទៀតរហូតដល់អស់ពីទៀននឹងលែងនិយាយពីទៀននិយាយពីរឿងអីណាអានិសង្ឃស្ដាប់ធម៌ម្ដងឬក៏ឈប់ពីទៀននឹងទៅនិយាយពីណែវិជាវចៈឬសមាធិម្ដងយ៉ាងចុះអញ្ចឹងអាទៀននេះគេហៅមកកថាខណ្ឌវានិយាយពីទៀនមកកថាខណ្ឌនិយាយពីរឿងសមាធិហោនិយាយពីបុណ្យបុណ្យនឹងប្រយោគមេគេថាបុណ្យនឹងគឺជាអំពើកុសលប្រយោគលំអិតបុណ្យនឹងមានប្រមាណយ៉ាងប្រមាណយ៉ាងប្រយោគគ្រប់គ្រងអ្នកធ្វើបុណ្យតការិណាអីអីចឹងមកគេស្រឡាញ់បុណ្យកលែកអីចឹងទៅអានឹងមានប្រយោគធំធំ3ហ្នឹងគ្រប់គ្រងគ្នាចឹងទៅដល់តែពេលចប់ពីរឿងបុណ្យនឹងខណ្ឌចប់ចោះបន្ទាត់និយាយពីរឿងបាបម្ដងអាបុណ្យនឹងមកថាខណ្ឌមកធម្មខណ្ឌបាបមកធម្មខណ្ឌនឹងធម្មខណ្ឌគេរាប់អញ្ចឹងញោមអត់មានវាស់ឃ្លាវាស់ប្រយោគដោយអក្ខរៈដោយបាបដោយគាថាទេញោមណាធម្មខណ្ឌនឹងកថាខណ្ឌដូចគ្នាហើយលោកតាលោកយាយសមាទានសិល8ហើយសមាទានសិល5ទៀតបានឬទេអានឹងមានគ្រប់ខែគ្រប់ស្រុកគេសួរអញ្ចឹងគ្រប់កន្លែងនិយាយតាមមកពីផ្ទះមកនឹងគេឲ្យលុយ800មកដល់វត្តគេឲ្យ500ទៀតតើលុយនឹងវាចុះទៅវិញឬក៏វាកាន់កើនឡើងញោមនៅផ្ទះនោះកូនចៅជូនហើយបាន800មកដល់ហើយមកដល់វត្តនេះគេឲ្យបាន500ទៀតទទួលយកអា5ទៅលុយនឹងវាធ្លាក់មក5អីឬក៏វារត់តកើនសិលនឹងវាអញ្ចឹងដែរសិល5គេឲ្យឈ្មោះថានិច្ចសិលជានិច្ចថ្ងៃណាក៏យើងកាន់ដែរសិល5នឹងនោះដល់តាំងថ្ងៃ8មានសិល2សិល5ផងសិល8ផងយើងកាន់ទាំង2ឯតាញោមយើងធ្វើការពីក្រសួងតែអាហ្នឹងនោះពេលព្រឹកយើងកាន់ក្រសួងនេះពេលថ្ងៃក្រសួងនោះបានលុយទាំង2បានអានឯសងទាំង2ហ្នឹងឯងបើដាច់សិល5សិល8ក៏ដាច់ដែរពីព្រោះវាខ្វះ5មិនគ្រប់8បន្តតែមាន5ដែរអញ្ចឹងឯញោមឯងបើញោមកាន់សិល8ហើយមកសមាទានសិល5អាសិក្ខាបទ3ខាងចុងកុំឲ្យតែដាច់វានៅទាំង5នៅទាំង8ហ្នឹងវាមិនដាច់ទេញោមអត់ដាច់ទេពីព្រោះសិលញាតញោមនៅលើចេតនាទេអញ្ចឹងបើចេតនាយើងតាំងជាទួសិលហើយសមាទានមួយថ្ងៃ10 20ដងក៏អត់អីដែរ
ដាច់ភ្លាមសមាធិភ្លាមវិញក៏បានទេផងនោះប៉ុន្តែមិនមែនធ្លាក់សិលទេខ្ញុំណាអត់មានប្រពុតសំដែងថាកាន់សិល8ហើយមកកាន់សិល5វិធ្លាក់មក8ធ្លាក់មក5តាមអត់មានទេអា5ហ្នឹងក៏សមាធិជានិច្ចព្រោះនិច្ចសិលហ្នឹងក្នុងថ្ងៃសិលក៏មានដែរពូពាក្យថានិច្ចនិច្ចាំងហ្នឹងជាយាវជីវៈអាហ្នឹងគេដាក់ពាក្យហ្នឹងក៏មកយើងច្រឡំហើយគេលែងថាបញ្ញសិលគេហៅនិច្ចសិលហើយនៅតែច្រឡំទៀតនិច្ចសិលហ្នឹងថ្ងៃណាក៏មានដែររាប់តាំងថ្ងៃ8ថ្ងៃឧបោសថហ្នឹងផងដែរអញ្ចឹងអត់អីទេញោមជួយសមាធិគេក៏បានដែរដូចតែយើងហូបបាយអញ្ចឹងហូបបាយពីផ្ទះមកអស់8ចានហើយមកដល់វត្តបាន5ចានថែមទៀតហើយមានធ្លាក់អីណាវាមានអាការៈកើនឡើងទេប៉ុណ្ណោះញោមញាតជ្រាបប៉ុណ្ណឹងចុះអញ្ចឹងល្មមចប់ប៉ុណ្ណេះហើយញោមណាប៉ុនកសលដែលកើតឡើងតាំងបាលមានសុំប្រគេនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះក៏ទិសកសលផលប៉ុនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបូជាតស៊ូពលីជីវិតដើម្បីបបហេតជាតិបបហេតសាសនាវរៈជនវរៈនារីស្នេហាជាតិសត្យានីសត្រាដែលបានតស៊ូបូជាពលិទ្ធបូជាពលីជីវិតដើម្បីការពារជាតិសាសនាហើយបានអនិច្ចធម៌ទៅនោះសូមទទួលអធិមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តនេះក្តីគ្រប់វត្តក្តីដែលបានស្លាប់ទៅហើយដោយសារថាលោកបូជាពលីជីវិតដើម្បីជាតិសាសនាក៏សូមឲ្យបានអធិមនុញ្ញផលដែរមេដាបៃដាជដូនជីតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅខ្មោចមុនខ្មៅក្រួយ100ជាន់1000តម្រួតតាទួតជាទួតតាលាយីលីរបស់អស់លោកជាម្ចាស់ទានប្រធានបនក្តីរបស់ភ្ញៀវកតញ្ញូក្តីដែលបានបាក់បែកចែកឋានទៅនោះសូមឲ្យទេវតាទាំងឡាយអនុមោទនាកុសលផលបនផងដឹកនាំយកកុសលផលបននេះទៅប្រាប់ដល់ជីដូនជីតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅទាំងនោះទាំងខ្មោចមុនទាំងខ្មៅក្រួយទាំង100ជាន់1000ជាតិរវិតកំណត់ទៅនៅទីណាសូមរួចចាក់ទុកទោសសោយសម្បត្តិទៅតាមការប្រាថ្នាញោមញាតិពុទ្ធបរិស័ទទាំងប្រគុណម្ចាស់គ្រប់អង្គដែលបាននិមន្តអញ្ជើញមកក្នុងទីនេះអ្នកខ្លះជួយខ្វល់ជួយខ្វាយជួយកាន់កិច្ចការងារលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសង់ប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចយ៉ាងនោះកំបីអខានឡើយអ្នកមានឡងគ្រីស្ទើតូយតាលុចស៊ីយានជំនិះជាចំនួនជួនចំណាញ់ដឹកប្រសង់ដឹកយាយតាដឹកបត្រៃ3ដកដឹកពុទ្ធបរិស័ទទៅមកក្នុងកម្មវិធីបុណ្យប្រាថ្នាប្រយោជន៍ណាចូលសម្រេចកំបីអខានឡើយអ្នកមកចូលចាប់អ្នកផលសុំ3តលុយ100មរៀលមកកម្មសិនអង្គមកចានបាយមួយវែកសណ្ដែកមួយគួរស្លាមកចំណិតមកលូមកសន្លឹកទឹកមកតឡោកថ្នាំមកបរិយទៅផ្ទះវិញបាត់តែក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចជាប្រជាតិនេះតទៅមុខសូមញោមញាតពុទ្ធបរិស័ទទាំងអស់លែងវែងលែងវាន់លែងភ័ន្ធលែងច្រឡំកំណើតទៅនរកប្រេតដេរឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ថ្លង់ក៏ពិការពរាទៀតឡើយសូមបរតនៈត្រៃបត្រៃ3ដកជាប្រទីបបំភ្លឺផ្លូវញោមញាតពុទ្ធបរិស័ទធ្វើដំណើរដើរតាមស្នាមព្រះជគុលបាទមានបញ្ញាភ្លឺថ្លារស់ៗជាតិដោយសេចក្តីប្រាថ្នាសូមញាតញោមពុទ្ធបរិស័ទទាំងឡាយឆាប់រួចចាក់ទុកភ័យបើមានកូនចៅសត្វកូនល្អប្រកបដោយកលងធម៌បើមានមិត្តភ័ក្តិសត្វមិត្តបរោះជួបតែអ្នកល្អជួបតែនឹងព្រះប្រទេសតែនឹងធររហូតតរៀងទៅប្រគុណម្ចាស់ញាតិញោមនិមន្តមកអំពីទីចិត្តទីឆ្ងាយរួបរួមទាំងមេក្រូទាំងវីដេអូទាំងកាមេរ៉ាទាំងយាយទាំងតាអ្នករោងអ្នកឡានតូយតាលេកស៊ីយានជំនីទាំងអស់បើចេះដកថ្លៃឈ្នួលបើចេះចូលប៉ុន
ខ្លះបទូបថយខ្លះត្រេកអរខ្លះក្នុងកម្មវិធីបនក៏គង់តែបានបនបានអានិសងកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេសត្វតែមានជីដូនជីតាមកគង់ដូចគ្នាបាទអញ្ចឹងសូមមកទឹះចែកចាយផ្សាយជូនទៅដល់ញោមញាតិទាំងនោះទាំងអស់គ្នាអញ្ចឹងដែរហើយអញ្ចឹងសូមញោមបានសុខបានចម្រើនទាំងអស់គ្នាកុំឲ្យឈឺចង្កេះឈឺជង្គង់ឈឺដៃឈឺជើងដល់ផៃដល់សូមលងតាគៀបោះបំកងពុកអាលោកកៅអាលោកព្រះអីញោមណាចាប់ជីវិតតទៅមុខឲ្យមានបញ្ញាភ្លឺថ្លារហូតបានធ្វើបនតទៅទៀតទាំងអស់គ្នាបើការសំដែងថ្លែងបទធម៌ទេសនាមហាថែនិងអនុថែក៏ល្មមនឹងបញ្ចប់ប៉ុណ្ណេះឯងអេ